ជម្រាបសួរខ្ញុំបាទខំពិសិដ្ឋបាទតែពេលនេះខ្ញុំបាទវិទ្យុសូមផ្ដល់ជូននឹងខ្សែវីដេអូមួយដ៏ពិសេសដែលខ្ញុំបានធ្វើនៅលើ page ខំពិសិដ្ឋដែលប្រធានបទរបស់ខ្ញុំគឺ The Journey to Mastery បាទនៅក្នុងខ្សែវីដេអូនេះខ្ញុំបានបែងចែកទៅជា2ផ្នែកសំខាន់បាទផ្នែកទី1ខ្ញុំនឹងបែងចែកនៅមូលហេតុដែលហេតុអ្វីបានជាមនុស្សមិនទទួលបាននូវភាពជោគជ័យហេតុអ្វីបានជាមនុស្សមិនទទួលបាននូវស្ថានភាពជីវិតជា Mastery ហេតុអ្វីបានជាពួកគាត់មិនអាចទទួលបាននូវភាពរីកចម្រើនឬក៏ក៏ការកើនឡើងនៅប្រាក់ចំណូលក្នុងក្រុមហ៊ុនជីវកម្មរបស់គាត់ហើយខ្ញុំក៏នឹងផ្ដល់ជូននៅយន្តសាស្ត្រក៏ដូចជាវិធីសាស្ត្រនៅក្នុងការដែលជួយឲ្យអស់លោកសិស្សបងប្អូនយើងទទួលបាននូវស្ថានភាពជីវិតជា mastery ដែលនៅក្នុងនេះខ្ញុំផ្ដោតសំខាន់ទៅលើអនុភាពនៃការចរក្រងជា mastermind group អញ្ចឹងខ្ញុំនឹងលើកយកនៅអត្ថប្រយោជន៍ចំនួន9តទៅជាមួយនឹង mastermind group តាមរយៈការអស់លោកសិស្សបងប្អូនយើងទស្សនាសិក្សារៀនសូត្រនៅក្នុងខ្សែវីដេអូរបស់ខ្ញុំនេះចំណាយទី2អរលោកសិស្សបងប្អូនយើងនឹងទទួលបាននូវការអញ្ជើញពីខ្ញុំដើម្បីចូលរួមនៅក្នុងកម្មវិធីរយៈពេល3ទៅ4ម៉ោងតទៅជាមួយនឹង strategic coaching នេះគឺជាកម្មវិធីមួយដ៏ពិសេសដែលនឹងជួយឲ្យអរលោកសិស្សបងប្អូនយើងមើលឃើញនៅកត្តារាំងស្ទះមើលឃើញនៅឱកាសមើលឃើញនៅយុទ្ធសាស្ត្រចិត្តសាស្ត្រនៅក្នុងការយកឈ្នះនៅឧបសគ្គនៅដែលកំពុងតែរារាំងយើងមិនឲ្យទទួលបានភាពជោគជ័យក្នុងជីវិតក៏ដូចជានៅក្នុងការគ្រប់គ្រងអាជីវកម្មហើយបើសិនជាអរលោកសិស្សបងប្អូនយើងពិនិត្យមើលអតិថិជនដែលគាត់ធ្លាប់តែជួបខ្ញុំនៅក្នុងកម្មវិធី VIP coaching ជាទូទៅគាត់ត្រូវចំណាយយ៉ាងហោចណាស់ក៏$500ដុល្លារនៅក្នុងការជួបខ្ញុំរយៈពេល1ម៉ោងអញ្ចឹងមានន័យថាបើសិនជាអរលោកសិស្សបងប្អូនយើងជួបខ្ញុំនៅក្នុងកំឡុងពេល3ទៅ4ម៉ោងយ៉ាងហោចណាស់ក៏អរលោកសិស្សបងប្អូនយើងចំណាយបាន1500ទៅ2000ឬក៏3000ដុល្លារអញ្ចឹងដើម្បីឲ្យអរលោកសិស្សបងប្អូនយើងបានឱកាសនៅក្នុងការចូលរួមនៅក្នុងកម្មវិធី strategic coaching រយៈពេល3ទៅ4ម៉ោងជាមួយខ្ញុំបាទខំសិតបាទដែលខ្ញុំកំពុងតែទទួលបាននៅ certification នៃការបង្វឹកការបង្ហាត់បង្ហាញពី Tony Robbins និងក្រុមរបស់ Tony Robbins បាទអញ្ចឹងអរលោកសិស្សបងប្អូនយើងទស្សនាបាទខ្សែវីដេអូនេះតាមពីដើមរហូតដល់ចប់នៅចុងបញ្ចប់ខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រដែលអរលោកសិស្សបងប្អូនយើងមានឱកាសនៅក្នុងការទទួលបាននៃការសិក្សារៀនសូត្រនៅក្នុងកម្មវិធី group coaching លក្ខណៈ strategic intervention បាទនៅពេលនេះសូមរីករាយនឹងសម្ដាប់ក៏ដូចជាទស្សនាសិក្សារៀនសូត្រនៅក្នុងខ្សែវីដេអូនេះជាមួយដែលជាបញ្ហាដ៏ចម្បងដែលបងប្អូនឬក៏អ្នកគ្រប់គ្រងអាជីវកម្មភាគច្រើនមិនអាចទទួលបាននៅភាពជា mastery អញ្ចឹងចំណុចរួមមួយដែលខ្ញុំមើលឃើញគឺអ្នកដែលអនុវត្តការងារភាគច្រើនអ្នកដែលអនុវត្តនៅការគ្រប់គ្រងក្រុមហ៊ុនអាជីវកម្មភាគច្រើនគាត់មិនមានក្រុមមួយដែលខ្ញុំចាត់ទុកជា mastermind បាទបញ្ហាដ៏ធំមួយរបស់ក្រុមហ៊ុនអាជីវកម្មរបស់ម្ចាស់អាជីវកម្មគឺភាពឯកោដែលគាត់មិនមានអ្នកផ្ដល់ប្រឹក្សាមិនមានក្រុមមនុស្សមួយក្រុមដែលអាចជួយគ្នាទៅវិញទៅមកដែលនៅទីនេះខ្ញុំចាត់ទុកជា mastermind តាមទ្រឹស្ដីរបស់លោក Napoleon Hill បាទដោយអស់លោកសិស្សបងប្អូនបានធ្លាប់ដឹងហើយថាកន្លងមកខ្ញុំបានចូលរួមសរសេរសៀវភៅមួយក្បាលគឺ The Journey to Success ដែលជាសៀវភៅមួយដែលពួកខ្ញុំបានសរសេរដកស្រង់បទពិសោធន៍ជីវិតដោយស្របជាមួយនឹងគោលការណ៍របស់លោក Napoleon Hill ដែលគាត់បានសរសេរនៅក្នុងសៀវភៅនេះគឺ Think and Grow Rich បាទ Think and Grow Rich ហើយនឹងសៀវភៅមួយទៀតដែលល្បីដែរដែលគាត់បានសរសេរគឺ The Law of Success បាទអញ្ចឹងនៅក្នុងសៀវភៅដែលខ្ញុំបានចូលរួមសរសេរហើយទទួលបាននូវការពេញនិយមលក់ដាច់ច្រើនជាងគេនៅលើ Amazon យើងផ្ដោតសំខាន់គឺតាក់ទងជាមួយ The Law of Success ដែលនៅក្នុងនេះអ្វីដែលខ្ញុំមើលឃើញថាជាកត្តាដែលធ្វើឲ្យមនុស្សមិនទទួលបាននូវ Mastery មិនទទួលបាននូវភាពជោគជ័យទាំងក្នុងក្រុមហ៊ុនទាំងក្នុងលក្ខណៈ personal លក្ខណៈបុគ្គលទៅក្នុងក្រុមគ្រួសារជាទូទៅគាត់មិនមានទម្រង់មួយដែលខ្ញុំចាត់ទុកជា mastermind ដោយស្របជាមួយនឹងទ្រឹស្ដីរបស់លោក Napoleon Hill នៅក្នុង Think and Grow Rich and the Law of Success អញ្ចឹងបងប្អូនសួរថាចុះហេតុអីបានជា mastermind group មានអត្ថប្រយោជន៍មានសារៈសំខាន់ម្ល៉េះហេតុអីបាទតើមានភស្តុតាងអីខ្លះដែលបញ្ជាក់ថា mastermind group ធ្វើឲ្យមនុស្សជោគជ័យធ្វើឲ្យមនុស្សខ្លាចទៅជា mastery បាទមានភស្តុតាងអីអត់បាទខ្ញុំនឹងធ្វើការបង្ហាញជូន
នៅអត្ថប្រយោជន៍ចំនួន9ពាក់ព័ន្ធជាមួយនឹង mastermind តកតងជាមួយនឹងការមានក្រុមមនុស្សមកក្រុមដែលពោពេញទៅដោយភាពអង្អាចមានឆន្ទៈមានផ្នត់គំនិតដូចគ្នាមានគោលដៅនៅក្នុងការជួយជ្រោមជ្រែងគ្នាដើម្បីឲ្យទទួលបានភាពជោគជ័យបាទអញ្ចឹងសម្រាប់អស់លោកសិស្សបងប្អូនយើងដែលកំពុងតែទស្សនានៅទីនេះនៅពេលនេះកំពុងតែដល់វគ្គមួយដ៏សំខាន់នៃកម្មវិធី live របស់ខ្ញុំនៅក្នុងរាត្រីនេះហើយអញ្ចឹងដើម្បីឲ្យបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការសិក្សារៀនសូត្របាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបាទសូមជួយបាទ share បាទជួយ share ឲ្យបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការសិក្សារៀនសូត្របាទពីពេលវិនាទីនេះទៅខ្ញុំនឹងបង្ហាញអំពីចំណុចសំខាន់នៃកម្មវិធីរបស់ខ្ញុំនៅពេលរាត្រីនេះគឺតកតងជាមួយនឹង The Power of Mastermind Team ឬក៏ Mastermind Group ដែលខ្ញុំនឹងលើកឡើងនៅអត្ថប្រយោជន៍ចំនួន9ដែលជួយឲ្យ Mastermind ទទួលបានភាពរីចម្រើនទទួលបានភាពជោគជ័យហើយទន្ទឹមនឹងនេះដែរខ្ញុំសូមមើលទៅលើcomment របស់អស់លោកសិស្សបងប្អូនយើងថាតើមានបងប្អូនណាខ្លះបានចោទជាសំណួរបើអត់មានចោទជាសំណួរទេខ្ញុំនឹងបន្តកម្មវិធីទៅមុខទៀតបាទអរគុណច្រើនបុប្ផាតារាបាទអរគុណច្រើនយើងមានធនធានមនុស្សល្អដោយលោកគ្រូពិតជារីករាយណាស់កំជាយើងនឹងខ្លាំងការងារអាជីវកម្មការដឹកនាំបាទអរគុណច្រើនបាទអរគុណបាទអរគុណចា Mastery គុណបងចត្រាបាទ Mastery Not Misery អូខេបងចន្ទធីបងវណ្ធីបាទ Live Your Life as a Mastery បាទអូខេចន្ទរាបាទសែរួចហើយបាទចម្រើន Lucky បាទសែរួចហើយលោកគ្រូបាទ Mr. បាទបងស៊ីមបាទសែរួចហើយអូខេបាទអរគុណច្រើនបាទម៉ាក់រីតាបាទដាច់ដាច់ចឹងលោកគ្រូអូខេបាទបើសិនជាមានបញ្ហាតកតងជាមួយនឹងអ៊ីនធឺណិត connection បាទសូមអធិស្ឋានផងដោយសារតែកុំព្យូទ័រខ្ញុំអត់បានភ្ជាប់ជាមួយនឹងខ្សែបាទនៅកន្លែងខ្ញុំអ៊ីនធឺណិតខ្លាំងនៅពេលដែលភ្ជាប់ខ្សែតែដោយសារតែ Apple អត់មានកន្លែងដើម្បីដោតខ្សែអញ្ចឹងសូមអធិស្ឋានហើយខ្ញុំកំពុងតែ record វីដេអូនេះដើម្បីនៅពេលដែលខ្ញុំធ្វើ live នេះចប់ខ្ញុំនឹងធ្វើការបង្ហោះជូនខ្សែវីដេអូនេះនៅក្នុង YouTube បាទអញ្ចឹងអូខេអ្វីដែលជាប្រធានបទដ៏សំខាន់សម្រាប់នៅពេលរាត្រីនេះគឺ The Power of Mastermind Group តើតើ Mastermind Group វាមានអត្ថប្រយោជន៍ប៉ុណ្ណាដែលធ្វើឲ្យមនុស្សទទួលបានភាពជោគជ័យទទួលបានភាពរីចម្រើនដ៏សម្បើមបាទអញ្ចឹងខ្ញុំសូមធ្វើការអនុញ្ញាតដើម្បីបង្ហាញជូននៅការសិក្សាស្រាវជ្រាវដែលខ្ញុំបានរៀបចំអញ្ចឹងហើយនេះគឺជាលទ្ធផលដែលខ្ញុំទទួលបានចេញអំពីការដែលខ្ញុំបានធ្វើការជាមួយនឹងបងប្អូនយើងនៅក្នុងកម្មវិធី Mastery 2.0 ដែលខ្ញុំមើលឃើញថាការបង្កើតឲ្យមាននៅទម្រង់ Mastermind គឺជារឿងមួយដែលសំខាន់បំផុតដែលធ្វើឲ្យយើងទទួលបានភាពជោគជ័យទទួលបានភាពរីចម្រើនបាទចឹងនៅទីនេះខ្ញុំនឹងបង្ហាញជូននៅ the benefit of mastermind group បាទអូខេហើយខ្ញុំកំពុងតែធ្វើការ record អូខេបាទ benefit of mastermind group ដោយសារពីមួយពេលទៅមួយពេលខ្ញុំសង្កេតឃើញថាបងប្អូនយើងដែលគាត់ចូលរួមនៅក្នុងកម្មវិធី mastermind នៅតាមបណ្ដាប្រទេសនានាឬក៏នៅតាមក្រមនានាមិនថានៅក្នុងប្រជាជាតិកម្ពុជានៅខាងក្រៅប្រទេសគាត់តែងទទួលបាននៅភាពរីចម្រើនគាត់តែងទទួលបាននៅការលូតលាស់គាត់តែងទទួលបាននៅភាពបាទល្អប្រសើរនៅក្នុងអាជីវកម្មរបស់គាត់បាទពិសេសនៅក្នុងកម្រិតមួយដែលខ្ញុំជឿជាក់ថាធ្វើឲ្យពួកគាត់ទទួលបាននៅការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់គាត់បាទអូហេតុអីបានចេញសញ្ញាអត់ volumeបាទបើសិនជាបងប្អូនមើលឃើញថាអត់មានសំឡេងឬក៏មានបញ្ហាអីសូមជួយ comment នៅខាងក្រោមផងបាទដោយសារពីពេលនេះទៅមានចំណុចដែលសំខាន់បំផុតដែលបងប្អូនយើងចាំបាច់ទៅចាប់ឲ្យបានបើសិនជាមានសុភើមានបិចបាទសូមជួយកត់ត្រាបាទអញ្ចឹងនៅទីនេះខ្ញុំបានបង្ហាញជូននៅចំណុចមួយដែលសំខាន់សម្រាប់យើងទទួលបាននៅ
mastery គឺចំណុច goal សំខាន់បំផុតគឺ mastermind ហើយដូចខ្ញុំបានជម្រាបជូនពីខាងដើមគោលគំនិតដែលសំខាន់ដែលខ្ញុំលើកឡើងនេះគឺចេញអំពីសភៅរបស់ខ្ញុំដែលខ្ញុំនឹងសរសេរជាមួយនឹងក្រុមរបស់អ្នកនិពន្ធចេញពី Napoleon Hill Foundation ដែលជាអ្នកដែលគាត់បានសិក្សារៀនសូត្រចេញអំពីសភៅ Napoleon Hill រួចហើយបានយើងអនុវត្តនៅក្នុងជីវិតរបស់យើងទទួលបានភាពរីកចម្រើនហើយយើងបានចូលរួមគ្នាដើម្បីសរសេរនៅសភៅនេះគឺសភៅដែលមានចំណងជើងថា The Journey to Success ហើយនៅពេលបច្ចុប្បន្នខ្ញុំក៏ត្រូវបានគេជ្រើសរើសអញ្ជើញដើម្បីសរសេរសភៅ The Journey to Success Volume 7បាទកន្លងមកខ្ញុំសរសេរ Volume 5បាទនេះគឺលេខ5បាទ Volume 5អញ្ចឹងខ្ញុំត្រូវបាន Napoleon Hill Foundation អ្នកនិពន្ធនៅទីនោះគាត់បានអញ្ជើញខ្ញុំដើម្បីចូលរួមនៅក្នុងការសរសេរសភៅទី2ទៀតបាទដែលសភៅនេះទី5បាទទទួលបានការពេញនិយមយ៉ាងខ្លាំងនៅលើ Amazon ហើយនៅពេលនេះយើងកំពុងតែធ្វើការសរសេរសភៅទី7បាទអូខេខ្ញុំសង្ឃឹមថាយើងរួចរាល់បងប្អូនយើង ready បាទបើ ready រួចហើយសូម comment នៅខាងក្រោម I am ready បាទ I am ready អញ្ចឹងខ្ញុំនឹងធ្វើដំណើរទៅកាន់ benefit ទាំង9នៃ mastermind group បាទអូខេ benefit ទី1ដែលសំខាន់សម្រាប់បងប្អូនយើងនៅក្នុងការមាននៅ mastermind group គឺនៅពេលដែលយើងមាន mastermind group យើងទទួលបាននៅឱកាសពិសេសនៅក្នុងការចូលរួមនៅគេហៅថា exclusive community ចូលរួមនៅក្នុងសហគមន៍ដាច់ដឡែកមួយមានន័យថាម៉េចនៅពេលដែលបងប្អូនយើងចូលរួមនៅក្នុង mastermind ឬក៏បង្កើត mastermind យើងនឹងមានក្រុមមនុស្សមួយក្រុមដែលពោពេញទៅដោយការបដិញ្ញាចិត្តពោពេញទៅដោយគំនិតចូលរួមជួយជ្រោមជ្រែងគ្នាជាមនុស្សដែលពោពេញទៅដោយភាពមោះមុតនៅក្នុងការជួយខ្លួនឯងទទួលបាននៅ mastery ទទួលបាននៅភាពជោគជ័យទទួលបាននៅលទ្ធផលជាផ្លែផ្កានៅក្នុងជីវិតដែលធ្វើឲ្យពួកគាត់មានឱកាសនៅក្នុងការជួយជ្រោមជ្រែងដល់បងប្អូនទទួលបាននូវភាពរីកចម្រើនលឿនបាទខ្ញុំនិយាយនេះមានឧទាហរណ៍ជាក់ស្ដែងនៅក្នុងក្រុមការងាររបស់ខ្ញុំពិសេសនៅក្នុង Mastery 2.0 បាទដែលពួកខ្ញុំបានធ្វើកន្លងមកដែលឃើញថាយើងចាប់ផ្ដើមមានលក្ខណៈរួបរวมគ្នានៅក្នុងការជួយជ្រោមជ្រែងគ្នាឲ្យទទួលបាននូវភាពរីកចម្រើនដែលនៅពេលនេះយើងមាន Mastery 2.0 Group 1 2 3បាទហើយនឹង4បាទយើងមានគ្នា60 70នាក់នៅពេលបច្ចុប្បន្នបាទ60នាក់អញ្ចឹងអនាគតទៅយើងនឹងបង្កើនចំនួនសមាជិករបស់យើងនៅក្នុង Mastery 2.0 ដែលធ្វើឲ្យក្រុមរបស់យើងក្លាយជាក្រុមមួយ Exclusive បាទពោពេញទៅដោយមនុស្សដែលមានភាពអត់ធ្មត់មានភាពឆន្ទៈនៅក្នុងការទទួលបាននូវលទ្ធផលបាទជាក់ស្ដែងមានបងប្អូនយើងដែលគាត់ទទួលបាននៅប្រាក់ចំណូលគុណនឹង2គុណនឹង3គុណនឹង4បាទអញ្ចឹងដោយសារតែយើងស្ថិតនៅក្នុង exclusive community ពោពេញទៅដោយគំនិតច្នៃប្រឌិតពោពេញទៅដោយភាពមោះមុតឆន្ទៈនៅក្នុងការសម្រេចបាននូវលទ្ធផលដើម្បីជីវិតដើម្បីក្រុមគ្រួសារបាទនៅពេលដែលយើងបង្កើតបាននៅ mastermind group បាទអត្ថប្រយោជន៍ទី2គឺយើងទទួលបាននៅ advisory group advisory team មានន័យថាយើងទទួលបាននៅក្រុមប្រឹក្សាទទួលបាននៅអ្នកផ្ដល់ប្រឹក្សាយោបល់ដោយសារជីវិតរបស់យើងយើងមិនអាចដើរតែឯងដាក់ឲ្យលឿនបានទេបាទយើងអាចដើរលឿនបានតែឯងតែយើងដើរលឿនបាននៅក្នុងកំឡុងពេលណាមួយតែប៉ុណ្ណោះនៅពេលណាមួយយើងត្រូវការគំនិតយើងត្រូវការការប្រឹក្សាយោបល់យើងត្រូវការមតិដើម្បីផ្លាស់ប្ដូរដើម្បីចូលរួមដំណើរឲ្យជីវិតរបស់យើងទទួលបាននូវភាពរីកចម្រើនលឿនបើសិនជាយើងពឹងផ្អែកទៅលើតែគំនិតរបស់យើងតែម្នាក់ឯងខ្ញុំជឿជាក់ថាយើងមិនអាចទទួលបានភាពជោគជ័យទេខ្ញុំនិយាយដូចនេះបងប្អូនយើងអាចធ្វើការឆ្លុះបញ្ចាំងជាមួយនឹងសាសនាជាមួយនឹងការដឹកនាំប្រទេសបាទជាមួយនឹងក្រុមហ៊ុនបាទបាទសាសនាតែងតែមានព្រះមួយអង្គរួចហើយមានសាវកព្រះជាច្រើនអង្គដែលពោពេញទៅដោយសមត្ថភាពពោពេញទៅដោយទស្សនវិស័យនៅក្នុងការចូលរួមជួយជ្រោមជ្រែងទៅដល់ព្រះគ្រប់អង្គនៅក្នុងសាសនានីមួយនីមួយបាទប្រទេសនីមួយនីមួយតែងតែមាន advisory team advisory group ដែលស្ថិតនៅក្នុងទម្រង់ជា mastermind ដែលអស់លោកសិស្សបងប្អូនយើងអាចមើលឃើញឧទាហរណ៍ដូចជានៅក្នុងប្រទេសជាច្រើនរួមទាំងប្រជាជាតិកម្ពុជារបស់យើងមានទីស្តីការគណៈរដ្ឋមន្ត្រីមានព្រឹទ្ធសភាមានរដ្ឋសភាបាទនៅសហរដ្ឋអាមេរិកដូចគ្នាដែរមានក្រុមមានព្រឹទ្ធសភាមានរដ្ឋសភាបាទដូចហើយមាន
Montrey om នៅក្នុងសេតវិមានបាទ White House របស់ President ជាងទីទូទៅមិនថាប្រទេសមិនថាសាសនាមិនថាក្រុមហ៊ុនបាទក្រុមហ៊ុនតែងតែមាននៅ Advisory Board តែងតែមាននៅក្រុមប្រឹក្សាវិបាលបាទអង្គការក៏ដូចគ្នាដែរអង្គការមិនមែនរដ្ឋាភិបាលតែងតែមាននៅក្រុមប្រឹក្សាវិបាលដើម្បីជួយទៅដល់ថ្នាក់ Management ថ្នាក់គ្រប់គ្រងដើម្បីទទួលបាននៅការសម្រេចចិត្តទទួលបាននៅការរៀបចំផែនការយុទ្ធសាស្ត្រដែលបានលឿនដែលបានត្រឹមត្រូវដែលឲ្យបានសុវត្ថិភាពបាទនោះគឺជាចំណែកមួយដែលបងប្អូនយើងគប្បីយកចិត្តទុកដាក់ធ្វើការពិចារណាតកតងជាមួយនឹងអត្ថប្រយោជន៍ទី2នៃការមាននៅ Mastermind Group ទី3បាទទី3នៅពេលដែលយើងទទួលបាននៅ Mastermind Group ចំណុចដែលសំខាន់បំផុតនោះគឺ collaboration បាទការសហប្រតិបត្តិការការសហប្រតិបត្តិការនៅទីនេះគឺកម្លាំងមនុស្ស2នាក់នៅពេលដែល combine ចូលគ្នាយើង strong ដែលខ្មែរយើងតែងតែលើកនៅសុភាសិតមួយដែលនិយាយថាចកឹះមួយយើងអាចកាច់បាក់បាទអមថានេះជាចកឹះមួយយើងអាចកាច់បាក់ប៉ុន្តែចុបេះចកឹះពីរបាទមិនចុបេះចកឹះពីរមិនអាចកាច់បាក់ទេបាទអញ្ចឹងឬក៏ចកឹះកាន់តែច្រើនចកឹះមួយបាច់មិនអាចកាច់បាក់ទេអញ្ចឹងនៅពេលដែលយើងផ្គុំគ្នាបាទនៅពេលដែលយើងផ្គុំគ្នាច្រើនសមត្ថភាពរបស់យើងបាទគំនិតរបស់យើងនឹងមានភាពរឹងមាំបាទនៅពេលនោះហើយដែលធ្វើឲ្យយើងមានភាពរឹងមាំច្បាស់លាស់យើងអាចធ្វើដំណើរប្រកបដោយភាពជឿជាក់បាទអញ្ចឹងនៅពេលដែលយើងធ្វើអីមួយយើងត្រូវការក្រុមយើងត្រូវការការសហប្រតិបត្តិការបាទចំណុចទី4 extend your network អញ្ចឹងនៅពេលដែលយើងមាននៅ mastermind នៅពេលដែលយើងមានក្រុមមនុស្សបាទដូចនៅក្នុង mastery 2.0 យើងមានមនុស្សចេញពីប្រភពផ្សេងគ្នាបាទយើងមានបងប្អូនយើងដែលមកពីក្រុមហ៊ុនសំណង់មានក្រុមហ៊ុនគុតគងទឹកស្អាតមានសន្តាគារមានតកតងជាមួយនឹងក្រុមហ៊ុនម៉ាស៊ីនត្រជាក់បាទមានក្រុមហ៊ុនតកតងជាមួយនឹង real estate បាទមានក្រុមហ៊ុនធូបាទមានក្រុមហ៊ុនតកតងជាមួយនឹង website បាទមានក្រុមហ៊ុនតកតងជាមួយនឹងលក់គ្រឿងអេឡិចត្រូនិកបាទ cafe បាទមានច្រើនបាទអញ្ចឹងមានម្ចាស់កសិដ្ឋានបាទមានក្រុមហ៊ុន micro finance មានច្រើនប្រភេទអញ្ចឹងនៅពេលដែលមនុស្សមកពីក្រុមនៃអាជីវកម្មច្រើនប្រភេទមានជំនាញផ្សេងគ្នាមានគំនិតផ្សេងគ្នានៅពេលដែលចូលរួមសហការជាមួយគ្នា network របស់យើងបណ្ដាញរបស់យើងកាន់តែរីកធំបាទនោះហើយគឺជារឿងដែលសំខាន់ដែលនៅក្នុងសភើនេះបាទ Rich Dad Poor Dad លោក Robert Kiyosaki គាត់បាននិយាយថាrich people build network someone else look for work network នៅពេលនេះមិនមែនមានន័យថាតើតើយើងទៅធ្វើលក្ខណៈ MLM ឬក៏ network marketing មិនមែនទេសូម្បីតែមនុស្សពីរនាក់បាទស្វាមីនិងភរិយានៅពេលដែលគាត់ build strong mastermind group build strong network បាទនៅពេលនោះគាត់អាចសម្រេចបាននូវលទ្ធផលល្អជាងអ្នកដែលជាគូស្វាមីភរិយាដែលគាត់នៅដាច់ពីគ្នាដែលគាត់មិនសហការគ្នាដែលគាត់តែងតែមានទំនាស់ទាស់ទែងឈ្លោះប្រកែកគ្នាដែលមិនសហការគ្នាអញ្ចឹង network នៅទីនេះបាទ mastermind នៅទីនេះគឺមានន័យថាមនុស្ស2 3នាក់ឡើងទៅដែលធ្វើការសហការគ្នាជួយគ្នាបាទអញ្ចឹងនៅពេលដែលយើងចូលរួមបង្គំនៅក្នុង mastermind group យើងមានឱកាសនៅក្នុងការទទួលបាននៅការពង្រីកនៅ network របស់យើងនៅបណ្ដាញនៅការរាប់អានមនុស្សនៅក្នុងក្រុមរបស់យើងបាទអត្ថប្រយោជន៍ទី5បាទ learn new things បាទយើងទទួលបាននៅការសិក្សារៀនសូត្រនៅចំណេះដឹងថ្មីថ្មីបាទហើយខ្ញុំជឿថាចំណុចនេះគឺជាចំណុចដែលសំខាន់បំផុតនៅក្នុង mastery 2.0 របស់ខ្ញុំដោយសារតែនៅក្នុង mastery 2.0 របស់ក្រុមការងាររបស់ខ្ញុំនៅ PM leadership ក៏ដូចជាបងប្អូនយើងនៅក្នុង mastery 2.0 group 1 2 3 4បាទអ្វីដែលសំខាន់គឺយើងទទួលបាននៅការសិក្សារៀនសូត្រពីគ្នាទៅវិញទៅមកខ្ញុំមានតួនាទីជាអ្នកសម្របសម្រួលពួកគាត់មានតួនាទីនៅក្នុងការទទួលបាននៅការសម្របសម្រួលគាត់យកចំណេះដឹងគាត់យកការអនុវត្តនៅក្នុង Mastery 2.0 យកទៅប្រើប្រាស់នៅក្នុងជីវិតរបស់គាត់យកទៅប្រើប្រាស់នៅក្នុងអាជីវកម្មហើយលើសពីនេះទៀតគាត់ធ្វើការផ្ដល់នៅការសិក្សារៀនសូត្រពីគ្នាទៅវិញទៅមកគាត់បង្វឹកគ្នាទៅវិញទៅមកហើយ
គាត់ក៏យកអ្វីដែលគាត់ទទួលបានទៅបង្ហាត់បង្ហាញបង្រៀនទៅដល់ក្រុមការងាររបស់គាត់បុគ្គលិករបស់គាត់ថ្នាក់គ្រប់គ្រងរបស់គាត់ដល់ក្រុមហ៊ុនរបស់គាត់ដែលធ្វើឲ្យក្រុមហ៊ុនរបស់គាត់មានភាពរីកចម្រើនតាមរយៈដែលមនុស្សច្រើនគ្នាមានសមត្ថភាពមានជំនាញផ្សេងផ្សេងគ្នាភ្ជាប់នៅបណ្ដាញទំនាក់ទំនងគ្នារួចឲ្យជួយគ្នាធ្វើឲ្យពួកគាត់ទទួលបានភាពរីកចម្រើនបាទនោះហើយដែលជាគោលកំណត់សំខាន់នៅក្នុង benefit ទី5បាទអត្ថប្រយោជន៍ទី5នៃការបង្កើតឲ្យមាន mastermind group បាទហើយជាក់ស្ដែងអ្វីដែលខ្ញុំឃើញគឺនៅក្នុង Mastery 2.0 របស់កម្មវិធីដែលខ្ញុំកំពុងតែធ្វើនៅពេលបច្ចុប្បន្នបាទ Mastermind Group គឺជាចំណែកមួយដែលសំខាន់ដែលធ្វើឲ្យយើងរៀននៅចំណេះដឹងថ្មីថ្មីបានបទពិសោធន៍ថ្មីថ្មីដែលធ្វើឲ្យយើងទទួលបាននូវភាពរីកចម្រើនប្រកបដោយលបឿនមានថា Speed គឺជាចំណែកដែលសំខាន់ដែលធ្វើឲ្យយើងពេញចិត្តជាមួយនឹងការសិក្សារៀនសូត្របាទអត្ថប្រយោជន៍ទី6បាទអ្វីដែលខ្ញុំមើលឃើញនៅពេលបច្ចុប្បន្នបងប្អូនយើងនៅក្នុង Mastery 2.0 បាទទូបីនេះមិនមែនជាគោលដៅសំខាន់របស់យើងនៅក្នុង Mastery 2.0 តើតោងជាមួយនឹងការផ្សព្វផ្សាយការធ្វើ marketing ឲ្យគ្នាទៅវិញទៅមកមិនមែនជាគោលដៅចម្បងរបស់យើងទេប៉ុន្តែអ្វីដែលខ្ញុំមើលឃើញបាទនៅពេលថ្មីថ្មីនេះឧទាហរណ៍ដូចជាបងប្អូនយើងដែលគាត់ធ្វើក្រុមហ៊ុនអាជីវកម្មតើតោងជាមួយនឹងសាលារៀនតើតោងជាមួយនឹងលក់គ្រឿងចក្រតាក់ទងជាមួយនឹងកម្មវិធីបណ្ដុះបណ្ដាលតាក់ទងជាមួយនឹងកម្មវិធីផ្សេងផ្សេងទៀតអាជីវកម្មផ្សេងផ្សេងទៀតបាទខ្ញុំមើលឃើញថាពួកគាត់ចូលរួមនៅក្នុងការសហការគ្នាចូលរួមនៅក្នុងការជួយគ្នាបាទខ្ញុំឃើញពួកគាត់នាំបងប្អូនមិត្តភ័ក្តិទៅប្រើប្រាស់នៅសេវាកម្មផលិតផលគ្នាទៅវិញទៅមកបាទហើយនេះមិនមែនជាគោលដៅរបស់ Mastery 2.0 របស់យើងទេនេះគឺជាអ្វីមួយដែលពួកគាត់កើតឡើងបើន័យថាអ្វីដែលគាត់ធ្វើគឺកើតឡើងចេញអំពីក្តីស្រឡាញ់របស់ពួកគាត់ដែលលើសពីនេះទៀតពួកគាត់បានធ្វើការផ្សព្វផ្សាយឲ្យគ្នាទៅវិញទៅមកនៅក្នុងន័យមួយបែបស្ម័គ្រចិត្តបាទអញ្ចឹងតាមរយៈការដែលគាត់ជួយគ្នាទៅវិញទៅមកគឺជាចំណែកមួយដែលធ្វើឲ្យពួកគាត់ទទួលបានភាពរីកចម្រើនលឿនអត្ថប្រយោជន៍ទី7បាទខ្ញុំមើលឃើញចំណុចនេះគឺសំខាន់ដោយសារខ្ញុំមានឧទាហរណ៍ច្រើននៅក្នុងចំណោមបងប្អូនយើងនៅក្នុង Mastery 2.0 Think bigger នៅពេលដែលយើងស្ថិតនៅក្នុង Mastermind យើងមានមនុស្សដែលពោពេញទៅដោយគំនិតច្នៃប្រឌិតពោពេញទៅដោយការគិតវែងឆ្ងាយហើយពិសេសមានការជំរុញលើកទឹកចិត្តគ្នាទៅវិញទៅមកបាទអញ្ចឹងនៅពេលដែលគាត់នៅជាមួយគ្នាគាត់ជួយលើកទឹកចិត្តគ្នាធ្វើឲ្យគាត់ហ៊ានគិតធំហ៊ានសម្រេចបាននូវលទ្ធផលធំជាក់ស្ដែងបាទមានបងស្រីម្នាក់ដែលនៅពេលដែលគាត់ចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំប្រាក់ចំណូលរបស់គាត់នៅក្នុងកម្រិតមួយបាទតាមខ្ញុំដឹងប្រហែលជាខ្ទង់100,000ដុល្លារក្នុងមួយខែបាទអញ្ចឹងក្នុងមួយឆ្នាំខ្ទង់ប្រហែលជា12-13,000នៅពេលដែលគាត់ចូលទៅក្នុង Mastery គាត់ទទួលបាននូវការកើនឡើងរហូតដល់20,000ឬក៏30,000ក្នុងមួយខែបាទមូលហេតុដោយសារតែនៅពេលដែលគាត់ចូលហើយនៅក្នុងកម្មវិធីរបស់យើងគឺយើងនិយាយអំពីការកំណត់គោលដៅនិយាយអំពីការបង្កើតនៅទស្សនវិស័យបង្កើតនៅការគិតឲ្យបានធំជាងមុនបាទអញ្ចឹងនៅពេលបច្ចុប្បន្នប្រាក់ចំណូលរបស់គាត់មានការកើនឡើងហើយខ្ញុំបាន challenge គាត់ឲ្យគាត់រកប្រាក់ចំណូលឲ្យបាននៅក្នុងមួយខែឲ្យឡើងរហូតដល់100,000បាទទោះបីគាត់មិនទាន់បានដល់កម្រិតហ្នឹងតែអ្វីដែលសំខាន់គឺcontact របស់គាត់បាទ contact របស់គាត់ដូចកែវទឹកនេះអញ្ចឹងបាទ contact របស់គាត់គឺបាទបានរីកធំជាងមុនគាត់ហ៊ានសម្លឹងមើលធំជាងមុនហើយនៅពេលបច្ចុប្បន្នគាត់កំពុងតែធ្វើដំណើរទៅកាន់ភាពរីកចម្រើនដុំកំភួនតាមរយៈការធ្វើការជាមួយនឹងក្រុម coach តាមរយៈការធ្វើការជាមួយនឹងអ្នកពិគ្រោះយោបល់ដើម្បីធ្វើឲ្យយុទ្ធសាស្ត្រនៅក្នុងក្រុមហ៊ុនរបស់គាត់ដើរទៅមុខលឿនបាទនោះហើយដែលខ្ញុំនិយាយថានៅពេលដែលយើងមាន mastermind group យើងហ៊ានគិតធំតាមរយៈការជំរុញពីក្រុម coach ពីក្រុមការងារនៅក្នុងក្រុម Mastery 2.0 របស់យើងដែលជួយគ្នាឲ្យយើងហ៊ានមើលទៅលើអនាគតវែងឆ្ងាយគិតនៅអ្វីដែលយើងមិនហ៊ានគិតពីមុនមកបាទហើយមានបងស្រីមួយដែលគាត់ធ្វើការងារគ្រប់គ្រងគាត់ម្ចាស់សន្តាគារហើយគាត់មាន business មួយទៀតតាក់ទងជាមួយនឹងការផ្គត់ផ្គង់ទឹកស្អាតហើយនៅពេលបច្ចុប្បន្នគាត់មានស្ថានីយ៍ទឹកស្អាតបាទ2កន្លែង
ចឹងដល់ពេលដែលគាត់ចូលទៅក្នុងកម្មវិធីគាត់បានណាត់ជួបខ្ញុំដើម្បីផ្ដល់នូវការពិគ្រោះយោបល់បាទផ្ដល់នូវការបង្វឹកនៅពេលដែលគាត់ជួបខ្ញុំយើងជជែកគ្នាខ្ញុំបង្វឹកគាត់រួចហើយគាត់ទៅដល់កម្រិតមួយដែលខ្ញុំតម្រូវឲ្យគាត់សរសេរនូវគោលដៅរបស់គាត់គោលដៅធំរបស់គាត់បាទគោលដៅធំរបស់គាត់គឺគាត់ចង់បានស្ថានីយ៍ទឹកស្អាតថែម2កន្លែងទៀតចឹងដល់ពេលនោះខ្ញុំនិយាយថាអូបងហេតុអីបានតិចម៉េចបងមកដាក់10ហ្មងទៅគាត់ថា10មិនលោកគ្រូមកកន្លែង600,000ណាលោកគ្រូមកកន្លែង600,000ដាក់10មិនកើតដាក់ត្រឹម2បានខ្ញុំអាចទៅរួចដាក់ផិតផោយខ្ញុំថាបងដាក់10សិនទៅបាទហើយនៅពេលដែលចូលរួមកម្មវិធី Mastery បានរយៈពេលប្រហែលជា4សប្តាហ៍4ខែ4ខែចូលខែទី5គាត់មានឱកាសល្អហើយនៅពេលបច្ចុប្បន្នលឿនលៀងថាមាន Investor បាទមានអ្នកបោះទុនបាទគេមានលុយច្រើនដែលប្រហែលជាអាចជួយគាត់ឲ្យសម្រេចបាននៅគោលដៅបាទខ្ទង់10ឬក៏ច្រើនជាង10កន្លែងបាទអញ្ចឹងមកកន្លែងខ្ទង់ឲ្យ500,000ដុល្លារតាមខ្ញុំដឹងអាចតិចជាងនឹងអាចច្រើនជាងដែលគាត់ធ្វើការចុះកុងត្រាចុះកិច្ចព្រមព្រៀងទទួលគម្រោងពីរដ្ឋាភិបាលដើម្បីផ្គត់ផ្គង់ដើម្បីសាងសង់នៅស្ថានីយ៍ទឹកស្អាតផ្ដល់ជូននៅប្រជាប្រដ្ឋតាមបណ្ដាខេត្តមួយចំនួនបាទអញ្ចឹងនៅពេលដែលយើងមាន mastermind group យើង think big បាទយើងគិតធំជាងមុន think bigger បាទ thinkable think bigger act fast បាទអញ្ចឹងនៅពេលដែលគាត់ទទួលបាននូវការជំរុញលើកទឹកចិត្តពីខ្ញុំក្នុងនាមខ្ញុំជា coach គាត់ move ទៅមុខបាទមានបងប្រុសមួយទៀតនៅពេលដែលគាត់នៅក្នុង mastery បាទមុនពេល mastery គាត់អត់ទាន់មានក្រុមហ៊ុនទេគឺគាត់ធ្វើការតាំងពីអ្នកស្វាមីភរិយារបស់គាត់បាទនៅពេលដែលគាត់ចូល Mastery ខ្ញុំបានសួរគាត់ថាបងនៅក្នុងចំណោមបងតើមួយណាដែលប្រាក់ខែច្រើនជាងគេគាត់ថាខ្ញុំប្រាក់ខែច្រើនភរិយារបស់ខ្ញុំតិចជាងខ្ញុំបន្តិចអញ្ចឹងថាអូខេដោយសារតែបងចង់ចាប់ដើមក្រុមហ៊ុនអញ្ចឹងបងចាប់ដើមមកហើយទៅបងគូក៏បីចាប់ដើមអញ្ចឹងខ្ញុំក៏បានធ្វើការពិគ្រោះយោបល់ធ្វើការបង្វឹកគាត់ដើម្បីរកនៅសក្តីស្រឡាញ់រកនៅpassion បាទនៅពេលដែលគាត់រក passion ឃើញហើយយើងក៏បានធ្វើការរកនិភពខ្លាំងរបស់គាត់បាទហើយគាត់រកឃើញទាំងពីររកឃើញ passion រកឃើញភាពខ្លាំងបាទអញ្ចឹងក្រុមហ៊ុនរបស់គាត់នៅពេលបច្ចុប្បន្នមានអាយុកាលជិត1ឆ្នាំតែអ្វីដែលគួរឲ្យគាត់សម្គាល់គឺប្រាក់ចំណូលរបស់គាត់កើនឡើងជាប្រចាំហើយនៅពេលថ្មីថ្មីនេះកាលពីថ្ងៃសៅរ៍គាត់បាននិយាយថាប្រាក់ចំណូលរបស់គាត់គុណនឹង4បាទពីមុនគុណនឹង2គុណនឹង3រហូតដល់ឥឡូវគុណនឹង4បាទអញ្ចឹងឡើងរហូតបាទមូលហេតុដោយសារតែនៅពេលដែលយើងស្ថិតនៅក្នុង Mastermind Group ពិសេសនៅក្នុង Mastery 2.0 យើង challenge គ្នាយើងធ្វើម៉េចឲ្យគ្នាយើងដើរទៅមុខបាទ think bigger បាទអត្ថប្រយោជន៍ទី8បាទគឺ accountability នៅពេលដែលយើងមាន Mastermind Group ខ្ញុំចាំគ្រូម្នាក់ដែលខ្ញុំកំពុងតែរៀនជាមួយគាត់ជាមនុស្សម្នាក់ដែលគេចាត់ទុកជា the world's number one executive coach បាទគាត់ប្រកែកនៅក្នុងការធ្វើការបង្វឹកគាត់បង្វឹកនៅក្នុងកម្រិតមួយដែលខ្លាំងគាត់ប្រកែកហើយគាត់ជួលគេឲ្យ call ប្រាប់គាត់ថាថ្ងៃនេះធ្វើអីថ្ងៃនេះធ្វើអីថ្ងៃនេះធ្វើអីម៉ោងនេះតើគាត់ត្រូវធ្វើម៉េចហើយគេជាឆ្ងល់ថាអេលោកឯងក្រែងជា master coach ឯងហើយលោកឯងជា the world's number one executive coach ឯងហើយហេតុអីបានជាចាំបាច់ត្រូវជួលឲ្យអ្នកដតី call មកប្រាប់ថាអូព្រលឹមឡើងថ្ងៃនេះណែឯងត្រូវធ្វើនេះណែឯងត្រូវធ្វើនេះណែឯងត្រូវធ្វើនេះបាទអញ្ចឹងគាត់ក៏បាននិយាយថាប្រហែលជាអ្នកមិនដឹងថាតើកន្លឹះដ៏សំខាន់បំផុតដើម្បីទទួលបានភាពជោគជ័យនោះស្អីនោះទេបាទអញ្ចឹងក៏គាត់បាននិយាយថាកន្លឹះដ៏សំខាន់បំផុតដែលធ្វើឲ្យមនុស្សទទួលបានភាពជោគជ័យនោះគឺ accountability partner បាទគឺដៃគូទំនួលខុសត្រូវតើដៃគូទំនួលខុសត្រូវមានន័យថាម៉េចបាទអញ្ចឹងបងប្អូនជាឆ្ងល់បាទខ្ញុំជឿថានៅពេលដែលខ្ញុំនិយាយតើ accountability ស្អីគេហេតុអីបានជាខ្ញុំចាំបាច់ត្រូវតែមានបាទដាច់ខាត្រូវតែមានដាច់ខាត្រូវតែមានបើមិនដូច្នេះយើងអត់មាន accountability partner ទេជីវិតយើងដើរលឿនទេនៅក្នុង Mastery 2.0 មូលហេតុសំខាន់ដែលពួកគាត់ទទួលបានភាពរីកចម្រើនបងប្អូនយើងដែលគ្នា60នាក់ជាង70នាក់នៅពេលបច្ចុប្បន្នហើយទីទៀតយើងឡើងទស្សនវិស័យរបស់ខ្ញុំនឹងឡើងដល់ពាន់អ្នកនៅក្នុងប្រជាជាតិកម្ពុជាហើយនឹងនៅប្រទេសផ្សេងទៀតបាទអញ្ចឹង Mastery 2.0 នៅពេលបច្ចុប្បន្នចំណុចដ៏សំខាន់គឺ
accountability partner ដែលធ្វើឲ្យពួកគាត់មានទំនួលខុសត្រូវអនុវត្តនូវកិច្ចការដែលគាត់គប្បីគួរតែធ្វើចាំបាច់ត្រូវតែធ្វើដើម្បីប្រាក់ចំណូលរបស់គាត់មានការកើនឡើងដើម្បីក្រុមហ៊ុនរបស់គាត់មានភាពរីកចម្រើនដើម្បីឲ្យក្រុមគ្រួសាររបស់គាត់ទទួលបាននូវសុភមង្គលបាទ accountability partner បាទចឹងបងប្អូនយើងបើសិនជាឆ្ងល់ថា accountability partner ស្អីគេបាទវាយពាក្យ accountability partner search នៅក្នុង Google បាទស្អែកចាំ search ថ្ងៃហ្នឹងមើលខ្ញុំសិនចឹងតិចទៀតខ្ញុំនឹងបង្ហាញជូននៅអត្ថប្រយោជន៍ទី9ជាអត្ថប្រយោជន៍ចុងក្រោយហើយខ្ញុំនឹងផ្ដល់នៅគោលគំនិតដ៏សំខាន់តាក់ទងជាមួយនឹង the journey to mastery ហើយអ្វីដែលខ្ញុំចង់ផ្ដល់ជូននៅទីនេះប្រហែលជាបងប្អូនយើងនៅចាំបាទមុនពេលខ្ញុំចាប់ផ្ដើមផ្ដល់នូវចំណេះដឹងនៅថ្ងៃនេះខ្ញុំបានជម្រាបជូនអស់លោកសិស្សបងប្អូនយើងថាខ្ញុំនឹងផ្ដល់ជូននូវឱកាសមួយសម្រាប់បងប្អូនយើងចូលរួមនៅក្នុងការទទួលបាននូវការបង្វឹករយៈពេលកន្លះថ្ងៃបាទរយៈពេល3ទៅ4ម៉ោង3ម៉ោងជាងដោយមិនចាំបាច់បង់ថ្លៃបាទចូលរួមដោយមិនចាំបាច់បង់ថ្លៃសម្រាប់បងប្អូនយើងដែលមានក្រុមហ៊ុនអាជីវកម្មសម្រាប់បងប្អូនយើងដែលចង់ចាប់ផ្ដើមអាជីវកម្មហើយពិសេសសម្រាប់បងប្អូនយើងដែលចង់ទទួលបានប្រាក់ចំណូលគុណអំពីនៅក្នុងអាជីវកម្មរបស់បងប្អូនដែលខ្ញុំនិយាយនេះគឺប្រាក់ចំណូលរបស់បងប្អូននៅក្នុងកំឡុងនៅក្នុងចន្លោះខ្ទង់ប្រហែល10 20 30ម៉ឺនដុល្លារដែលវាអាចគុណអំពីវាអាចចិត្តដល់2វាអាស្រ័យទៅតាមកិច្ចខិតខំប្រឹងប្រែងរបស់បងប្អូនបាទអញ្ចឹងពួកខ្ញុំមាន session ពិសេសបាទដែលខ្ញុំធ្វើភាគច្រើនបងប្អូនយើងដែលគាត់មានក្រុមហ៊ុនអាជីវកម្មដែលបងប្អូនយើងកំពុងតែចង់ចាប់ផ្ដើមអាជីវកម្មឬក៏បងប្អូនយើងដែលគាត់កំពុងតែធ្វើការនៅក្នុងក្រុមហ៊ុននៅក្នុងដំណែងមួយដែលគាត់មានបទពិសោធន៍សមស្របបាទខ្ញុំលើកទឹកចិត្តខ្ញុំតែងតែផ្ដល់ព័ត៌មាននេះជូនគាត់ដែលកន្លងមកគឺយើងអាចប្រកាសជាសាធារណៈអញ្ចឹងទេបាទហើយនៅពេលនេះខ្ញុំជឿជាក់ថាបន្ទប់យើងនឹងពេញដោយសារនៅពេលដែលពួកខ្ញុំធ្វើការផ្ដល់ព័ត៌មានទោះបីមិនសាធារណៈបន្ទប់យើងតែងតែពេញរហូតអញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងថាតើ mastery នឹងអីគេបាទដោយសារនៅទីនេះខ្ញុំមានពេលវេលាខ្លីខ្ញុំមិនអាចនិយាយយូរអញ្ចឹងនៅពេលនេះយើងប្រើពេលរហូតដល់40នាទីហើយអញ្ចឹងដើម្បីបងប្អូនយល់ច្បាស់អំពី mastery រស់នៅក្នុងភាពជា mastery ធ្វើអាជីវកម្មក្នុងភាពជា mastery រស់នៅក្នុងភាពជា mastery ជាមួយនឹងភរិយាស្វាមីរបស់យើងដើម្បីទទួលបាននូវសុភមង្គលទទួលបានភាពសប្បាយរីករាយបាទ comment នៅខាងក្រោម invite បាទ type នៅខាងក្រោមបាទវាយពាក្យ invite នៅខាងក្រោមដើម្បីឲ្យក្រុមការងាររបស់ខ្ញុំគាត់ដឹងដើម្បីអញ្ជើញបងប្អូនយើងទទួលបានឱកាសនៅក្នុងការចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំដែលខ្ញុំធ្វើកន្លះថ្ងៃបាទតាក់ទងជាមួយនឹង mastery បាទអញ្ចឹងបងប្អូនយើងបាទអ្នកដែលចង់ចូលរួមជួបខ្ញុំបាទ comment នៅខាងក្រោមពាក្យថា invite ដើម្បីទទួលបានការអញ្ជើញពីក្រុមការងាររបស់ខ្ញុំដើម្បីចូលរួមនៅក្នុង session មួយដ៏ពិសេសដែលខ្ញុំនឹងធ្វើការផ្តល់ជូនសម្រាប់បងប្អូនយើងដែលចង់ធ្វើការអភិវឌ្ឍសមត្ថភាពធ្វើការបង្កើនប្រាក់ចំណូលនៅក្នុងក្រុមហ៊ុនរបស់អស់លោកលោកស្រីបងប្អូនយើងបាទអូខេបាទអរគុណច្រើនសូប្រៃបាទលោកសូប្រៃឬក៏កញ្ញាសូប្រៃដែលថាតែសូមអធិស្ឋានខ្ញុំអត់បានមើលឃើញអស់លោកបាទលោកសូប្រៃបាទបាទអូខេបាទអរគុណច្រើនសម្រាប់អ្នកដែលបានថាយពាក្យថា invite ដោយសារតែពីពេលនេះទៅបាទនៅពេលដែលពួកខ្ញុំទទួលបាននៅចំនួនគ្រប់គ្នាហើយដោយសារទីកន្លែងរបស់យើងមានកំណត់អញ្ចឹងនៅពេលដែលបងប្អូនយើងថាយពាក្យ invite ក្រុមការងាររបស់ខ្ញុំគាត់នឹង invite បងប្អូនយើងហើយខ្ញុំលើកទឹកចិត្តបងប្អូនដែលមានក្រុមហ៊ុនអាជីវកម្មបងប្អូនដែលមានគោលបំណងនៅក្នុងការចាប់ដើមអាជីវកម្មបងប្អូនដែលមានគោលបំណងនៅក្នុងការបង្កើនប្រាក់ចំណូលគោលបំណងនៅក្នុងការជួយខ្លួនឯងឲ្យទទួលបាននៅ energy ដោយសារតែ mastery ត្រូវតែមាន energy spiritual energy បាទ emotional energy mental energy physical energy បាទ social energy financial energy business energy យើងត្រូវការ energy ទាំងអស់ហ្នឹងដើម្បីយើងរស់នៅក្នុងភាពជា mastery បាទ mastery ត្រូវការ energy អញ្ចឹងសម្រាប់បងប្អូនយើងដែលចង់បង្កើននៅ energy បាទធម្មពលលុយធម្មពលខួរក្បាលធម្មពលវិញ្ញាណបាទធម្មពលរាងកាយបាទធម្មពលនៅក្នុងការតំណាក់តំណងនៅក្នុងសង្គមបាទធម្មពលដើម្បីបង្កើតឲ្យមាននៅសុភមង្គលនៅក្នុងក្រុមគ្រួសារ
ដែលខ្ញុំចាត់ទុកទៅជា Mastery Energy បាទខ្ញុំលើកទឹកចិត្តឲ្យអស់លោកស្រីបងប្អូនយើង Thai នៅពាក្យ Invite នៅខាងក្រោមដើម្បីក្រុមការងាររបស់ខ្ញុំគាត់អញ្ជើញបងប្អូនទទួលបាននៅឱកាសនៅក្នុងការចូលរួមកម្មវិធីរបស់ខ្ញុំបាទដែលខ្ញុំនឹងរៀបចំជូនបាទហើយខ្ញុំអត់ទាន់បង្ហាញថានៅថ្ងៃណាទេបាទនៅក្នុងពេលឆាប់ៗនេះបាទក្រុមការងាររបស់ខ្ញុំគាត់នឹងផ្ដល់ព័ត៌មានលម្អិតជូនទៅដល់អស់លោកស្រីបងប្អូនយើងបាទនៅពេលដែលអស់លោកស្រីបងប្អូនយើងចូលបាទរបស់ដែលទទួលបាននៅ bonus ពិសេសមាន2បាទទី1នៅពេលដែលអស់លោកស្រីបងប្អូនយើងថែពាក្យ invite នៅពេលនេះទទួលបាននៅការអញ្ជើញចូលរួមចេញពីការធ្វើ group coaching strategic intervention coaching ដែលខ្ញុំទទួលបាននៅការបង្វឹកដោយផ្ទាល់ពី Tony Robbins ពីគ្រូរបស់ Tony Robbins ពីសិស្សរបស់ Tony Robbins និងពីក្រុម coach របស់ Tony Robbins អញ្ចឹងនៅពេលដែលអស់លោកស្រីបងប្អូនយើងថែនៅពាក្យ invite នៅខាងក្រោមអលោកសៃនឹងទទួលបាននៅ bonus session មួយដែលពិសេសដែលខ្ញុំនឹងធ្វើការផ្ដល់ជូននៅ strategic intervention coaching រយៈពេល3ទៅ4ម៉ោងបាទអញ្ចឹងបងប្អូនយើងនឹងទទួលបាននៅព័ត៌មានបន្ថែមនៅពេលដែលក្រុមការងាររបស់ខ្ញុំគាត់ផ្ដល់នៅពេលដែលគាត់ឃើញអលោកសៃបងប្អូនយើងថាយពាក្យថា invite បាទហើយនៅពេលដែលអលោកសៃបងប្អូនយើងចូលទៅដល់កម្មវិធីរយៈពេលកន្លះថ្ងៃបាទ3ទៅ4ម៉ោងបើសិនជាបងប្អូនយើងបាទធ្វើតាមនៅលក្ខខណ្ឌតែមួយបាទនៅពេលនោះខ្ញុំនឹងនិយាយបើសិនជាបងប្អូនយើងធ្វើតាមលក្ខខណ្ឌមួយដែលខ្ញុំបាននឹងផ្ដល់ជូនសម្រាប់បងប្អូនយើងនៅថ្ងៃដែលខ្ញុំនឹងធ្វើកម្មវិធី coaching session រយៈពេល2 3ទៅ4ម៉ោងបើសិនជាអស់លោកស្រីបងប្អូនយើង agree បងប្អូននឹងមានឱកាសនៅក្នុងការចូលរួមនៅកម្មវិធីមួយដែលខ្ញុំធ្វើគឺរយៈពេល1ថ្ងៃពេញហើយកម្មវិធីនេះគឺជាកម្មវិធីពិសេសសម្រាប់ Mastery 2.0 ដែលខ្ញុំដាក់ថា Mission to Mastery បាទ Mission to Mastery គឺជាកម្មវិធីមួយដែលឆ្លុះបញ្ចាំងអំពីជីវិតរបស់ Millionaire ជីវិតរបស់អ្នកដែលគាត់រស់នៅជា Millionaire Lifestyle បាទ Millionaire Lifestyle នៅពេលនេះមិនប្រកាសថាគាត់មានលុយរាប់លានដុល្លារនោះទេតែគាត់អាចធ្វើកិច្ចការដូច millionaire ធ្វើបាទអញ្ចឹង mission to million mission to mastery ជាកម្មវិធីមួយដែលខ្ញុំធ្វើរយៈពេល1ថ្ងៃពេញបើសិនជាអស់លោកស្រីបងប្អូនយើងចូលរួមកម្មវិធីរយៈពេលកន្លះថ្ងៃហើយបងប្អូនយើង agree នៅលក្ខខណ្ឌមួយដែលខ្ញុំនឹងជម្រាបអស់លោកជម្រាបជូនអស់លោកស្រីបងប្អូនយើងនៅថ្ងៃដែលខ្ញុំធ្វើកម្មវិធី strategic coaching រយៈពេលកន្លះថ្ងៃបាទបើសិនជាអស់លោកស្រីបងប្អូនយើងអូខេបាទកម្មវិធី Mission to Mastery ដែលខ្ញុំនឹងធ្វើនៅថ្ងៃទី27ខែ8តម្លៃ297ដុល្លារក្នុងម្នាក់បាទបើសិនជាអស់លោកស្រីបងប្អូនយើងទទួលយកនៅលក្ខខណ្ឌតែមួយដែលខ្ញុំនឹងផ្ដល់ដែលខ្ញុំនឹងជម្រាបជូនបងប្អូនយើងនៅថ្ងៃទីនៅថ្ងៃដែលខ្ញុំធ្វើកម្មវិធីstrategic coaching session រយៈពេល2-3ទៅ4ម៉ោងបើសិនជាអស់លោកស្រីអូខេបាទអស់លោកស្រីបងប្អូនយើងនឹងទទួលបានឱកាសនៅក្នុងការចូលរួមកម្មវិធី Mission to Mastery របស់ខ្ញុំដែលជាកម្មវិធីពិសេសសម្រាប់ Mastery 2.0 បងប្អូនអាចចូលរួមដោយមិនចាំបាច់បង់ថ្លៃបាទ free 297ដុល្លារបាទអញ្ចឹងជំហានទី1អ្វីដែលអស់លោកស្រីបងប្អូនត្រូវធ្វើនៅទីនេះគឺបាទcomment នៅខាងក្រោមពាក្យថា invite ដើម្បីបានឱកាសនៅក្នុងការចូលរួមនៅក្នុងកម្មវិធី coaching របស់ខ្ញុំរយៈពេលបាទ3ទៅ4ម៉ោងគឺmastery អូខេអញ្ចឹងនៅទីនេះខ្ញុំសូមបកទៅវិញសម្រាប់បងប្អូនយើងដែលកំពុងតែទស្សនាបាទ benefit ទី9 benefit ទី9ដែលអាចទទួលបានចេញអំពី mastermind group ឧទាហរណ៍ដូចជាMastery 2.0 គឺ challenging for growing បាទជាទូទៅនៅក្នុងជីវិតយើងត្រូវការមនុស្សដើម្បីជួយយើង challenge យើងរុញយើងឲ្យដើរទៅមុខឲ្យធ្វើកិច្ចការដែលយើងមិនធ្លាប់គិតពីមុនមកអ្វីដែលខ្ញុំមើលឃើញទម្រង់ mastermind របស់ពួកខ្ញុំនៅក្នុង Mastery 2.0 នៅពេលដែលយើងចាប់ដើម launch នៅ program មួយដែលយើងដាក់ថាDouble your income challenge មានន័យថាអ្នកដែលនៅក្នុង Mastery 2.0 យើងមាន strategy នៅក្នុងការធ្វើឲ្យប្រាក់ចំណូលរបស់យើងកើនឡើងគុណ2
bà ưu tờ họ đôi chìa nạ khá quạt bà bọn pro mũi đài quạt phải chung nô bà quạt pi môn bà pi môn ưu tờ họ quạt bàn pi pon đô la bà pi pon đô la chân nơi phê đài con đường pi quạt lá buôn pon đô la chân nơi phê đài quạt bàn buôn pon đô la challenge là bỏ dưỡng cửa chọc thế cứ quạt trời con tiệt bàn chân con đường phi tiết là vòng bay pon đô la bà nơi phê đài quạt làm vòng bay pon hay quạt trời dưỡng challenge quạt tiết ai quạt thuốc mấy con đường phi và to tiết chân là mà mới vòng bay pon chân rốt là hột bà tai rốt nơi phê cứ chân lành chẳng ọc nè quạt coi chân lành á thể chôn bà quạt coi chân lành hay bị xét krom krosa bà quạt coi chân lành bộ còn lực nó không cầm hồn bỏ cốt cho nên bà hay nó phê pha cho bón miền nè đó cột nó buồn hơi mình này thà sở đọc tới cứ cột nó không cầm rật mũi đài nè khá cầm hồn tơ tại bà cao thầm mấy cột ai rồi bàn chùm nô mặt ngay là hồ tạo đọc bì được ở bầy bòn chân cầm hồn cột cho nên bộ còn lực cột cho nên à tệ chân tự tụ bàn FC và cam tràn hay bì xế cột bằng phôn chun rọt cả bàn tràn chừng môn bà chân cho nên đừng ọc này nếu phê đại dương chia mà cha chi vào cam nhưng thua ca nghe là ô bà nẹt đại trần anh cứ tra nẹt mình men từ dương thì nẹt trần anh tra nẹt chân được tin đi xem rap mastery 2.0 đại dương riêng trong cam thi bao dương được không tùm rung chia mastermind à thạo phải giao đại phẩm bụng tem phẩm buôn đại trong ban đo chu nợ hàng đá cứ chia tùm rung mỗi nhà mastermind group đại một nút từ tổ ban và to bị qua từ tổ ban ca châu rung được không mastermind chẳng sản phẩm bóng phá ôn dương bà chỉ thầm mà đo tiết bà sân chỉ bóng phá ôn dương bà miên bóng nông nâng nông ca châu rùm cam thi session đài khuyên nhóm đồng thuốc coaching session để dạp về bay từ buôn máu tệ tông cho môi nâng mastery bà khuyên lực thực chất ở bóng phá ôn dương comment ở kháng kháng invite bà đâm bay krom ca nghe bóng nhóm có miên nông ca nâng nông ca bà đo chùn nơi bóng miên bóng thaym tệ tông cho môi cam thi bóng nhóm bà chân được bên đi trong xôm thua ca này nha đồng bây bằng hàng chú nữ Chrome Mastery bà thật ta Mastery miền phẩm mạng Chrome hỏi bà nếu bê bà chứ bán đội bom ôn cập bông tầm mơ khơi nếu bên đi cứ Mastery bỏ dưỡng nếu tí ní cứ Chrome tìm mùi bà Chrome tìm mùi dưỡng miền khí mà pay pin nét bà chân Mastery 2.0 group 1 đại dương miền chia secret group đam bay thua ca chlai chlong nhé đội bom ôn dương để bây giờ nhung click nó lại nick bịa video bờ bom ôn dương khơi nè nick sắp sang chia video assignment đại nè không mastery 2.0 bao dương quạt phở bờ mua hai để quạt đi chấm ran để sai tại nè không mastery 2.0 miền assignment chia chan để phở ai phụ quạt tụ bàn để phê đi chấm ran hay nick cứ chia chrome mastery 2.0 group 2 bờ đại phụ quạt miền khnề nè pe bạch bản tặng học khnề cứ mập phây pram nè bà phụ quạt đi chấm ran khắng hay bom pha ôn dương ai mơ nè cái lại ní bà nè pe được nhom click lơ pịa tha pha bà pha bên này tha chia ai cả xa sang ai cả xa lủng hạt sang mân pan ca bỏ phụ quạt bà xuất sang chia pha bà miền tràn tiết nè pe được nhom click see more bà miền thái em tiết bà miền thái em tiết chia tràn toàn ở thế nếu bây giờ nhóm click lên biệt thảo video bỏ ôn dương đừng khơi video bà nếu sắp sân chiều video bỏ krom ca nghe được không mastery 2.0 hay nếu thay đa mùi bà bỏ ôn đừng khơi nơi krom phụ cột đài nhóm đừng riêng trong nơi cầm thi mũi xâm rạp phụ cột nơi dưới ông P bà strategy of personal branding strategy of business branding đài cột nâng bằng hai thả ta phụ cột chỉ là kê quạt áo chuối với khách đo bom pol nơi không cọp khăn này chrome hôn là chi của cam bom phụ quạt bà mình thì thà ưu tho đôi chị bom pol khách quạt phơi chrome hôn lại là chi salarien chẳng quạt áo chuối bom pol dương tạm giờ cam đo là cao rôm đo là côn đo là khmui đo là sạch sao là hết làm vậy tụi bạn là cao rôm đo pc bà chẳng là tin ý chrome ấy cứ chrome tì bảy bà chrome tì bảy chúng nó phải được nhóm click lên video và không thì bây giờ tôi chạp đám nó phải được nhóm click lên video bằng phổ những được khởi video và internet miền bắc hả và ní chẳng bằng phổ những khởi
នេះសុទ្ធសឹងជាខ្សែវីដេអូរបស់បងប្អូនយើងនៅក្នុង Mastery 2.0 Group 3ដែលជា assignment របស់ពួកគាត់ដែលគាត់ចាំបាច់ត្រូវតែធ្វើបាទដោយសារតែនៅពេលដែលគាត់ធ្វើ assignment ពួកគាត់ទទួលបាននូវការរីកចម្រើនបាទអញ្ចឹងនៅពេលនេះខ្ញុំសូមធ្វើការអនុញ្ញាតបង្ហាញជូនត្រួសត្រាសប៉ុណ្ណឹងតាក់ទងជាមួយនឹង Group Mastery 2.0 របស់យើងនៅពេលបច្ចុប្បន្នគឺយើងមាន3 group កំពុងតែដំណើរការ group 4កំពុងតែរៀបចំដំណើរការអញ្ចឹងសម្រាប់បងប្អូនយើងដែលមានបំណងនៅក្នុងការចូលរួមនៅកម្មវិធី Mastery រយៈពេលកន្លះថ្ងៃខ្ញុំលើកទឹកចិត្តឲ្យថាយពាក្យបាទ invite នៅខាងក្រោមខ្សែវីដេអូ line នេះដើម្បីឲ្យលោកស្រីបងប្អូនយើងមានឱកាសនៅក្នុងការចូលរួមនៅការ coaching ដ៏ពិសេសរបស់ខ្ញុំរយៈពេល3ទៅ4ម៉ោងហើយអ្នកខ្លះតាមរយៈការធ្វើការ coaching រយៈពេល3ទៅ4ម៉ោងធ្វើឲ្យជីវិតរបស់គាត់មានការផ្លាស់ប្ដូរខ្លាំងមែនទែនបាទផ្លាស់ប្ដូរខ្លាំងមែនទែនមិនគួរឲ្យជឿបាទអ្នកខ្លះផ្លាស់ប្ដូរមិនគួរឲ្យជឿបាទអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនយើងទទួលបាននៅការសិក្សារៀនសូត្រចេញអំពីការបែងចែករបស់ខ្ញុំនៅពេលរាត្រីនេះហើយខ្ញុំជឿជាក់ថាបងប្អូនយើងនឹងបន្តនៅក្នុងការគ្រប់គ្រងដល់ខ្ញុំហើយសម្រាប់អស់លោកស្រីបងប្អូនយើងដែលមានសំណួរបាទអាចចោទសួរនៅខាងក្រោមនេះបានបាទបើសិនជាមានសំណួរខ្ញុំនឹងធ្វើការចូលរួមឆ្លើយចូលរួមនៅការផ្ដល់នៅការឆ្លើយតបសម្រាប់អស់លោកស្រីបងប្អូនយើងបាទទៅតាមស្ថានភាពទៅតាមលក្ខខណ្ឌសំប្រកបមួយដោយសារនៅពេលនេះយើងម៉ោង 9:30 នាទីបាទហើយការធ្វើ live របស់ខ្ញុំបាន50នាទីជាងអញ្ចឹងបើសិនជាបងប្អូនយើងមានបំណងនៅក្នុងការសួរជាសំណួរបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបាទ comment នៅខាងក្រោមបាទខ្ញុំរង់ចាំដើម្បីឆ្លើយសំណួររបស់អរុស័យបងប្អូនយើងបាទហើយខ្ញុំសូមការអនុញ្ញាតដើម្បី scroll មើលនៅ comment របស់អរុស័យបងប្អូនយើងជម្រាបសួរលោកគ្រូខ្ញុំចង់រៀនជាមួយលោកគ្រូដែរតើវគ្គតម្លៃប៉ុន្មានបាទវគ្គរបស់ខ្ញុំមានច្រើនប្រភេទបាទលោកស្រីវឌ្ឍនាបាទមានកម្មវិធី coaching របស់ខ្ញុំមានបើ cash flow club បាទយើងឆាចតែ18ដុល្លារទេហើយកម្មវិធីផ្សេងៗទៀតមានចាប់តាំងពីខ្ទង់100រហូតដល់ខ្ទង់1000បាទរហូតដល់ខ្ទង់10000បាទអញ្ចឹងអាស្រ័យទៅតាមកម្មវិធីបាទអាស្រ័យទៅតាមកម្មវិធីបាទអូខេអ្នកបងហេងច័ន្ទវន្ធីបើសិនជាយើងចង់ដើរលឿនដើរតែឯងបើសិនប្រសិនបើប្រសិនជាយើងចង់ដើរយូរអង្វែងដើរជាក្រុមបាទពេលខ្លះដើរម្នាក់ឯងក៏អត់លឿនដែរបងបាទពេលខ្លះដើរម្នាក់ឯងក៏អត់លឿនដែរដោយសារតែយើងត្រូវការនៅការជួយជ្រោមជ្រែងពីអ្នកដទៃជួនកាលយើងដើរតែឯងយើងខ្វះចំណេះដឹងយើងខ្វះបទពិសោធន៍យើងដើរទៅយើងវែងពេញព្រៃនៃជីវិតរបស់យើងបងវែងនៅក្នុងផ្លូវជីវិតរបស់យើងបាទមានសំឡេងរំខានលោកគ្រូបាទអូមានសំឡេងរំខានអូខេឃើញបងអូឃើញបងតូចណាស់ដោយសារតែខ្ញុំធ្វើឲ្យតូចចំបាញ់វិញថាខ្ញុំចង់បើបង្ហាញ slide បាទអូខេអរគុណច្រើនអ្នកបងសាញីរស្មីបាទកំពូលអ្នកហាត់គុណ Happy Do ហើយគាត់ក៏ជាមនុស្សម្នាក់ដែលទទួលបាននៅការផ្លាស់ប្ដូរដល់សម្បើមនៅក្នុងចំណោមបងប្អូនយើងដែលចូលរួមនៅក្នុង Mastery 2.0 បាទសុកលឹមបាទ I like your speaking បាទអរគុណច្រើនផាន់ផងបាទ congratulation បាទអរគុណច្រើនខ្ញុំចូលរួមផងលោកគ្រូវិចិត្រត្រាគុំអូអញ្ចឹងមានន័យថាសិស្សរបស់លោកគ្រូវិចិត្រត្រាបាទលោកវិចិត្រត្រាគាត់នៅក្នុងក្រុម Mastery 2.0 Group 2បាទគាត់គឺជាមនុស្សម្នាក់ដែលមានភាពជំនាញនៅក្នុងការជួយក្រុមហ៊ុនដើម្បីបង្វឹកដើម្បីបង្ហាត់បុគ្គលិកឲ្យទទួលបាននៅភាពរីកចម្រើនទទួលបាននៅការអភិវឌ្ឍសមត្ថភាពបាទជួយក្រុមហ៊ុនឲ្យទទួលបាននៅភាពផ្លាប់នៅការផ្លាស់ប្ដូរនៅភាពរីកចម្រើនតាមរយៈការពង្រឹងសមត្ថភាពភាពជាអ្នកដឹកនាំផ្ទាល់ខ្លួនទំនួលខុសត្រូវបាទ
គាត់ជំនាញបាទអញ្ចឹងបើសិនជាបងប្អូនមានក្រុមហ៊ុនហើយចង់សហការជាមួយគាត់បាទខ្ញុំលើកទឹកចិត្តហើយនៅពេលបច្ចុប្បន្នគាត់នៅក្នុង Mastery 2.0 Group 2បាទអញ្ចឹងគាត់រត់តែប្រកែនៅពេលដែលគាត់ចូលរួមនៅក្នុង Mastermind Group នៅក្នុង Mastery 2.0 ដោយសារនៅក្នុង Mastery 2.0 បាទជាទូទៅគ្នាយើងសុទ្ធសឹងជាអ្នកដែលមានសមត្ថភាពយ៉ាងហោចណាស់ក៏អ្នកដែលគាត់មានបទពិសោធន៍ការងារច្រើនឆ្នាំអ្នកដែលមានបទពិសោធន៍ក្នុងការគ្រប់គ្រងអាជីវកម្មច្រើនឆ្នាំអញ្ចឹងយើងអាចជួយគ្នាទៅវិញទៅមកបានបាទសួស្តីបងតើការបង្ហាញនេះជាវគ្គបណ្ដុះបណ្ដាលដែរឬក៏ជាការចែករំលែកបាទលោកសុកលៀងបាទការចែករំលែកនៅរយៈថេរវេលារយៈពេលពី3ម៉ោងទៅ4ម៉ោងគឺជាកម្មវិធី coaching មិនមែនជាវគ្គបណ្ដុះបណ្ដាលមិនមែនជាការចែករំលែកបាទការបណ្ដុះបណ្ដាលសម្រាប់ខ្ញុំប្រៀបបានដូចជាការចែករំលែកស្តីងគ្នាបាទឬក៏គ្រាន់តែជាការបង្កើតឲ្យមាននូវជំនាញថ្មីការបង្វឹកគឺជាចំណែកមួយដែលមនុស្សត្រូវកោះកកាយឲ្យឃើញនៅគោលដៅឲ្យឃើញនៅសក្តានុពលឲ្យឃើញនៅកត្តារាំងស្ទះរួចហើយដើរធ្វើសកម្មភាពដើម្បីសម្រេចបានអ្វីដែលខ្លួនចង់បានហើយជាក់ស្ដែងអ្នកដែលគាត់ចូលរួមសូម្បីតែអ្នកខ្លះជួបខ្ញុំតែ1ម៉ោងទៅ2ម៉ោងបាទអ្នកខ្លះជួបតែរយៈពេលពេលម្ដង1ម៉ោងជីវិតរបស់គាត់ក៏មានការផ្លាស់ប្ដូរបាទនៅពេលបច្ចុប្បន្នខ្ញុំអត់សូវចាប់អារម្មណ៍ជាមួយនឹងការបែងចែកព័ត៌មានបទពិសោធន៍ចំណេះដឹងអីធម្មតាធម្មតាគឺខ្ញុំអត់សូវចាប់អារម្មណ៍ប្រហែលទេបាទខ្ញុំចាប់អារម្មណ៍ទៅលើការបង្វឹកដោយសារការបង្វឹកធ្វើឲ្យមនុស្សមានការផ្លាស់ប្ដូរអូខេអរគុណចាស់លោកសុកលេងបាទដើរតែឯងមកវិញក្នុងព្រៃបាទពិតប្រកបពិសាលបាទអ្នកបងច័ន្ទវន្ធីគាត់លើកឡើងថាដែលបាទជារឿងត្រឹមត្រូវពេលខ្លះយើងដើរតែឯងលឿននៅពេលដែលយើងជាមនុស្សដែលប្រកែតែនៅពេលដល់ដំណាក់កាលមួយនៅពេលដែលយើងឈឺនៅពេលដែលយើងជួបឧបសគ្គនៅពេលដែលយើងមានបញ្ហាសុខភាពបាទតើពីណាដើរជំនួសយើងបាទអញ្ចឹងហើយមួយទៀតនៅពេលដែលយើងដើរតែឯងយើងខ្វះចំណេះដឹងយើងខ្វះបទពិសោធន៍យើងខ្វះយុទ្ធសាស្ត្រយើងខ្វះចិត្តសាស្ត្រអញ្ចឹងយើងវែងដើរចុះដើរឡើងដើរចុះដើរឡើងប្រៀបបានដូចសត្វកណ្ដុលមួយដែលគេដាក់នៅក្នុងកូនធំដែលគាត់រត់ចុះរត់ឡើងរត់ចុះរត់ឡើងវិលចុះវិលឡើងដែលនៅក្នុងរិច្ឆដាតគាត់និយាយថា red race បាទលោកសុកលៀងបាទអាចការបង្វឹករបស់បងមាននៅពេលណាបងបាទលោកសុកលៀងអាច comment ពាក្យថា invite បាទបើសិនជា comment រួចហើយបាទ comment ពាក្យថា invite ដើម្បីឲ្យក្រុមការងាររបស់ខ្ញុំគាត់ invite លោកសុកលៀងចូលរួមនៅកម្មវិធី coaching រយៈពេល3ទៅ4ម៉ោងលក្ខណៈជាក្រុមបាទពេលវេលាចាំក្រុមការងាររបស់ខ្ញុំគាត់នឹងជម្រាបជូនប្រាប់លោកបាទអញ្ចឹងសូម comment នៅខាងក្រោមដើម្បីក្រុមការងាររបស់ខ្ញុំគាត់ដឹងថាលោកចាប់អារម្មណ៍បាទអរគុណច្រើនបាទដូចមាន comment ទៀតខ្ញុំសូមអធិស្ឋានខ្ញុំកំពុងតែសម្លឹងមើលទូរស័ព្ទដៃរបស់ខ្ញុំដឹងថានៅម្ដុំណាអូខេអ៊ីនធឺណិតមានបញ្ហាអញ្ចឹងខាងនេះបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលកំពុងតែទស្សនាសូមបន្តនៅក្នុងការផ្ដល់នៅជាសំណួរឬក៏ comment អីដែលបងប្អូនមានបាទដោយសារនៅពេលនេះម៉ោងទៅតែ 9:40 នាទីទេខ្ញុំអាចនៅបន្តនៅក្នុងការធ្វើ live ជាបន្តទៀតហើយខ្ញុំជឿជាក់ថាបងប្អូនយើងនឹងនៅបន្តជាមួយខ្ញុំបាទសូមគុំធុញទ្រាន់នេះដោយសារយើងនៅជាមួយគ្នាយើងចេះជាបន្តបន្ទាប់អញ្ចឹងយើងនៅជាមួយគ្នាកាន់តែយូរយើងចេះកាន់តែច្រើនបាទតាធ្វើដូចម្តេចទើបដឹងថាដីសបិនរបស់យើងអោះតាធ្វើដូចម្តេចតាណាបាត់ហើយអូននេះតាធ្វើដូចម្តេចទើបយើងអាចរកឃើញដីសបិនរបស់យើងលោកគ្រូបាទល្អបំផុតគឺតាមរយៈការកំណត់គោលដៅការកំណត់គោលដៅមានច្រើនប្រភេទហើយយើងកំណត់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទខ្ញុំអាចឲ្យឧទាហរណ៍មួយពេលខ្លះខ្ញុំនៅពេលដែលខ្ញុំឃើញបងប្អូនយើងភាកច្រើនបាទមួយចំនួនបាទមែនភាកច្រើនមួយចំនួននៅពេលដែលគាត់កំណត់គោលដៅមួយគាត់ exciting គាត់សប្បាយមកថា I want to become a millionaire I want to make 1 million per year អញ្ចឹងនៅពេលដែលគាត់កំណត់គោលដៅអញ្ចឹងគាត់ exciting រហូតឲ្យគាត់ចាប់ផ្ដើមសរសេរនៅលើ Facebook បាទ
សម្រាប់ខ្ញុំពេលខ្លះនៅពេលដែលគាត់ទទួលបាននៅការកំណត់គោលដៅដំបូងអញ្ចឹងវាមិនមែនជាគោលដៅពិតប្រាកដរបស់គាត់នោះទេយើងចាំបាច់ត្រូវធ្វើការចម្រាញ់ដែលនៅក្នុងភាសាបច្ចេកទេសនៃការចម្រាញ់មាសនៃការរែងមាសគឺប្រៀបបានដូចយើង refining យើង refining បាទនៅពេលដែលយើងជីកបានរ៉ែមាសមួយដុំបាទមួយដុំប៉ុណ្ណេះបាទយើងអាចប្រាប់គេថាអូខ្ញុំបានមាសធំមកខ្ញុំបានមាសធំមកខ្ញុំបានមាសធំមកតាមពិតរ៉ែមាសប្រព័ន្ធហ្នឹងវានៅក្នុងហ្នឹងវាមានអីខ្លះវាមានថ្មវាមានដីវាមានគ្រួសវាមានខ្សាច់អញ្ចឹងយើងត្រូវ refine យើងត្រូវចម្រាញ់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 រួចហើយបានយើងបន្សុទ្ធបន្សុទ្ធជួនកាលប្រព័ន្ធនេះយើងបានមកប៉ុណ្ណេះអញ្ចឹងពីមួយពេលទៅម្ពេលក្តីសុបិនរបស់យើងប្រព័ន្ធនេះមិនមែនមានន័យថាគោលដៅយើងតូចទេមានន័យថាយើងចាប់ផ្ដើម focus យើងចាប់ផ្ដើម doubt ទៅលើគោលដៅរបស់យើងតែមួយដែលធ្វើឲ្យយើងរកក្តីសុបិនរបស់យើងពិតប្រាកដបាទត្រូវការអ្នកជំនាញនៅក្នុង Mastery 2.0 អ្វីដែលសំខាន់ដែលខ្ញុំមើលឃើញគ្នាយើងទទួលបានភាពរីកចម្រើនលឿនដោយសារតែពួកគាត់មានភាពច្បាស់លាស់ជាមួយនឹងអ្វីដែលគាត់ចង់បានដែលនៅក្នុងភាសាអង់គ្លេសពិសេសនៅក្នុង Master នៅក្នុង Money and You គេនិយាយថា Clarity leads to power នៅពេលដែលយើងច្បាស់នៅពេលដែលយើងមើលឃើញអ្វីដែលខ្លួនឯងកំពុងតែចង់បានពិតប្រាកដយើងមានអំណាចអំណាចគឺជាសមត្ថភាពនៅក្នុងការអនុវត្តនៅសកម្មភាពបាទយើងធ្វើសកម្មភាពលឿនបាទយើងធ្វើសកម្មភាពប្រកបដោយភាពជឿជាក់អញ្ចឹងយើងទទួលបាននូវភាពជោគជ័យលឿនជាងអ្នកដទៃបាទខ្ញុំទទួលបានការអញ្ជើញចូលរួមថ្ងៃសៅរ៍នេះវេលាម៉ោង2តើជាកម្មវិធី coaching ឬក៏ trainer ឬក៏ sharing អូលោកលឹមសេះបាទគឺជាកម្មវិធី group coaching បាទអញ្ចឹងខ្ញុំជឿជាក់ថាលោកលឹមសៀលោកនឹងចូលរួមនៅថ្ងៃសៅរ៍បាទម៉ោង2នៅថ្ងៃសៅរ៍នេះបាទហើយសម្រាប់បងប្អូនយើងផ្សេងទៀតបាទ comment នៅខាងក្រោមពាក្យថា invite បើសិនជាបងប្អូនយើង comment late ហើយបន្ទប់យើងពេញបាទក្រុមការងាររបស់ខ្ញុំគាត់នឹងលៃលោកមូលហេតុដែលខ្ញុំមិននិយាយថាខ្ញុំធ្វើថ្ងៃណាថ្ងៃណាដោយសារនៅពេលដែលយើងទទួលបានចំនួនមួយជាក់លាក់យើងបិទរួចហើយទុកអ្នកដែល comment late ឬក៏អ្នកដែលដឹងព័ត៌មាន late បាទទៅចូលរួមនៅថ្ងៃក្រោយហើយថ្ងៃក្រោយខ្ញុំអត់ធានាថាថ្ងៃណាទេបាទអញ្ចឹងសម្រាប់លោកលឹមសៀដោយសារតែលោកបាន comment កាលពីម្សិលមិញសួរព័ត៌មានពីពួកខ្ញុំកាលពីម្សិលមិញអញ្ចឹងលោកមានឱកាសនៅក្នុងការចូលរួមនៅថ្ងៃសៅរ៍នេះបាទបាទលោកសុកលៀងអរគុណច្រើនបាទអូអ្នកបងច័ន្ទវណ្ធីមុននឹងចេញវិញឥឡូវឃើញចូលវិញបាទអរគុណច័ន្ទបងបានចូលរួមម្ដងហើយម្ដងទៀតនៅក្នុងកម្មវិធី live របស់ខ្ញុំនៅពេលរាត្រីនេះបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលមិនទាន់បាន click in comment invite ហើយសម្រាប់បងប្អូនយើងដែលមានក្រុមហ៊ុនអាជីវកម្មហើយនិងបងប្អូនយើងដែលមានចំណង់នៅក្នុងការចាប់ដើមអាជីវកម្មខ្ញុំលើកទឹកចិត្តឲ្យ comment បាទ comment នៅខាងក្រោមហ្នឹងបាទខាងក្រោមខ្សែវីដេអូរបស់ខ្ញុំអត់តាឆ្ងាយទេខាងក្រោមហ្នឹងបាទ comment ពាក្យថា invite ហើយបើសិនជាបងប្អូនយើងដែលជាអ្នកដែលបានសិក្សារៀនសូត្រពីខ្ញុំហើយពេញចិត្តជាមួយអ្វីដែលខ្ញុំបានចែករំលែកបាទ share ផងបាទសូមកុំប្រកាន់នៅអកប្បកិរិយាអាត្មានិយមបាទបើសិនជាខ្លួនឯងរៀនបានអ្វីដែលថ្មីចេះដឹងរីកចម្រើនបាទកុំទុកតែខ្លួនឯង share ផងបាននិយាយអស់ទៅនៅពេលដែលយើងត្រឡប់ទៅវិញនៅពេលដែលយើងស្លាប់ទៅយើងអត់យកទៅវិញទេអញ្ចឹងអ្វីដែលយើងចេះអ្វីដែលយើងដឹងបាទ share ឲ្យអ្នកដទៃបាទអញ្ចឹងជួយសង្គមតាមរយៈការសហការជាមួយខ្ញុំតាមរយៈការសហការជាមួយនឹងបងប្អូនយើងអ្នកដែលមានសមត្ថភាពផ្សេងផ្សេងទៀតនៅក្នុងប្រជាជាតិកម្ពុជានៅក្នុងសកលលោកបាទថ្នាក់ដឹកនាំអង្គភាពផ្សេងផ្សេងមានន័យថាអង្គភាពដែលគាត់បើកលក្ខណៈជាការអប់រំផ្សេងផ្សេងបាទយើងជួយគ្នាទៅវិញទៅមកដើម្បីធ្វើការអប់រំបងប្អូនយើងនៅក្នុងប្រជាជាតិកម្ពុជាតើហេតុអ្វីត្រូវមានគ្រូបង្វឹកតើគ្រូបង្វឹកបំពេញតួនាទីអ្វីខ្លះបាទលោកភិរិតលីអូបាទបើសិនជាលោកភិរិតលីចេះភាសាអង់គ្លេសខ្ញុំលើកទឹកចិត្តឲ្យ Google Why you need a coach បាទWhy you need a coach? You need a coach because you want more success.
bà dương trơ ca khôi để xa tại dương trong miên phiếp chụp chơi cha chuyện môn hay để xa tại khôi miên tu nửa tin được không cả run dữ để xa tại khôi miên sa mặt phiếp được không cả an khu của bà dữ để xa tại khôi miên sa mặt phiếp được không cả mơ nơi cả ta rèn xe được không đuông chân rồi bỏ dữ được không bế đô rồi bỏ dữ để xa tại khôi miên sa mặt phiếp được không cả hát châu được không bỏ bọn chùm nư rồi bỏ dữ để xa tại khôi miên sa mặt phiếp được không cả bình chiếp cho nơi sản phẩm nơi chúng ta đang thâm mây nơi psychology nơi chất tật xa thâm mây cho được không propon chúng nưa là bỏ dừng tại sao thì khôi miên sản phẩm nơi không ca run dương tiên dương ở đa tầm mục đầm bây dương sản phẩm ban được cô đã lươn chừng một tại sao thì khôi miên sản phẩm nơi không ca chua dương ai cũng nắp nơi cô đã mua cho ba lò tại sao thì khôi miên sản phẩm nơi không ca chua dương ai từ tụ ban được phạm chúng nó con đồng phi con đồng bầy đôi ở quay được nhóm bàn chô rôm chui chôm chê đo bóng ôn chân được không mắc sĩ thu phá nhổ bà chân nhóm xong thua cả bỏ xài đôi clay vấn đấy chọn đăng bằng thái bà Google bà chia với xác ông lê của bạn không ai của bạn bà không ai cho bỏ prai thì chia với xác ông lê còn đã tha why do I need a coach why need a coach rồi còn mùi tiết what are the roles of a coach bà lúc chùm ra ơn lúc cừu cho rùm đòi phụ tố tạm dịa Facebook cho rùm đòi phụ tố cứ chụp chùm tố bà Facebook dương dương hai file khi nhận ca thế chẳng lúc chùm ra ơn xạ hai file dùm nhóm bà mùi phi bay hai file bà dọa đòi như thế ok bà chẳng dương đừng chụp đòi phụ tố nếu phải là chụp phụ tố bà bọn lúc chùm ra ơn hai file dùm nhóm bàn chập đây dùm nhóm bàn thọt dùm nhóm bàn lại ra hai thách hai thách nếu bên này dương cơ phong tập ra hai thách dương cơ phong tập tâm nạn tâm nông này bài vòn về bà nếu bên này khi nhóm dây tới bóng phá ôn dương ở miền lạc phép nóng không can dây mà can khi nhóm vinh tế bàn mà tâm dự xê chân dương tơ ca 2 ways dương tơ ca 3 ways dương tơ ca 4 ways đầm bây ở bóng phá ôn dương miền lạc phép nóng ca tâm nạn tâm nông này chlai chlong này đánh đau này hai phí xê nhóm tơ ca mơ cả sai phần này khi nhóm tơ ca mơ tình mục nhóm tơ ca mơ cặp kê giả khi nhóm tơ ca mơ nơi energy bóng phá ôn dương đồng bây nhóm thua ca đăng là ta dương trời ca ấy bà dương trời ca ấy để xa khôi dương sạc xa rương tràn xung bây giờ energy của dương sạc xa psychology của dương sạc xa mentality dương sạc xa tràn strategy dương sạc xa tràn đồng bây dương miền smart phía nó không ca chuối nẹ đài có thật tua bàn được ca bóng vật vì dương bà ok bà ok đúng kế nơi bên này dương thơ ban mà mau nâng đọc pram được tí nơi không cảm thi bao giờ hay chúng chưa chạy thả bom phá ôn dương tựa ban được ca sạc xa riêng sâu bị nhóm chân nơi bên này bom phá ôn tựa ban được ca sạc xa riêng sâu bị nhóm hay xong chú ý xe ai nạ được tây phó hay xâm rạp bom phá ôn dương đã miễn cổng hoàn chiêu cam rồi có chọn chạp đam ở chiêu cam hay chọn chuộc nhóm bây giờ phê bay tựa buôn mau và tạm dạ ca bóng vật và nhóm lực chất ai bom phá ôn dương không bằng được kháng trọng biệt thà invite bà biệt thả invite chẳng được phê được trên này ở con chán xâm rạp ca châu rôm rồi bỏ lộ xây bóng phá ôn dưới rích châm ra ơn châu rôm dạ phê bay tới buôn máu cứ mình chăm bạch bóng thay thế đời xa tại nhóm chẳng ai bóng phá ôn dưới score thật nhóm chiên là na càng thể cho bác hay nhóm có chẳng score bóng phá ôn dưới thật ta nhóm ai chui bàn ớt đời xa nếu phê đại bóng phá ôn châu lấy bóng phá ôn ai nâng xâm ra chất thua ca cho mùi nhóm nơi phê cao cao thiệt bà châm ra lạc kí châm nơi cổ rê bằng ai cho châu bàn tì bà bà xin chứ châm ra nơi cổ rê bà châm ra ai châu rùm nơi không cầm thi mùi cứ success to point ô đại nhóm cổ phung tại phá đoàn nơi ca bằng vật tạm dịa online bà miên bóng phá ôn dương nơi cổ rê tôn phá cho mập hình nét đại cổ phung tại châu rùm hay những bóng phổ dương nơi xa rộng rích bóng phổ dương nơi trên trạng công chí cơ phong ở châu rung được nông success to point ấu chân xâm rạp chùm ra ơn rư có bóng phổ dương xây tiết đại nơi ta bản đạc hai chung ai đại thơ đồng nào bóng phổ dương bóng ba rư có bóng phổ dương nơi bật tế của rê nơi bật tế nà xây xây bà nơi xa rộng rích nơi bật tế nà ở đây để chân thật tôi ban được ca bóng vật quý nhóm bà ai comment nơi khẳng crowd mà chân à comment bịa mỗi cứ success 2.0 bà success 2.0 chẳng còn càng ngày bọc nhóm cọt nâng tẹo tôn từ bọn bố nâng bây bọc bọn miền bọc thêm là ta success 2.0 nâng ấy kì bà ta là nà khá bằng hạt bằng hai nâng bây bà chạy bọn nhóm bằng hạt bằng hai hay nâng bọn bố nhóm xuyên tiết chui cho luôn được không ca bằng hạt bằng hai
ជាបបិសោតបងផ្ទាល់តាសិក្ខាសាលាដែលធ្លាប់ចូលរួមជាមួយបងចាប្រាពេលវេលាវាច្រើនដងអូខេបាទអត់សូវយល់សំណួរជាបបិសោតបងផ្ទាល់តាសិក្ខាសាលាដែលធ្លាប់ចូលរួមជាមួយបងប្រាពេលវេលាឬក៏វាច្រើនដងទេអាស្រ័យទៅតាមប្រភេទវគ្គបណ្ដុះបណ្ដាលវគ្គបណ្ដុះបណ្ដាលខ្លះយើងប្រើពេលយូរដោយសារខ្ញុំមានជំនឿថាយើងមិនអាចចង់បានសាច់ដុំមិនអាចស្រកគីឡូតាមរយៈការអោះខ្ញុំមួយឆ្នាំខ្ញុំមិនចាំបាច់ទៅហាត់អីរាល់ថ្ងៃមិនចាំបាច់ទេមួយឆ្នាំទៅហាត់តែ2ថ្ងៃបានហើយមួយថ្ងៃខ្ញុំហាត់6 10ម៉ោងមួយថ្ងៃ6 10ម៉ោងមួយថ្ងៃ6 10ម៉ោង2ថ្ងៃបាទអញ្ចឹងប្រៀបបានដូចអ្នកខ្លះថាចាំបាច់ទៅរៀនអីច្រើនលើកច្រើនសារមួយឆ្នាំទៅរៀនតែ2ថ្ងៃបានមួយថ្ងៃមួយថ្ងៃរៀនមួយថ្ងៃ6 10ម៉ោងថ្ងៃ6 10ម៉ោងតែ2ថ្ងៃចេះ2ថ្ងៃជោគជ័យ2ថ្ងៃរលុយបានច្រើន2ថ្ងៃនឹងទទួលបាននូវការផ្លាស់ប្ដូរ No way បាទសម្រាប់ខ្ញុំគឺខ្ញុំអត់ accept នៅ idea នឹងទេយើងអាចផ្លាស់ប្ដូរលឿននៅពេលដែលចូលរួមកម្មវិធីមួយថ្ងៃវុបឡើងរួចឲ្យធ្លាក់ចុះវិញវុបឡើងធ្លាក់ចុះវិញអ្វីដែលខ្ញុំមើលឃើញប្រៀបបានដូចយើងទៅជីមអញ្ចឹងយើងត្រូវទៅម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទយើងលើកអាល់ទែយើងអវងយើងរត់យើងប្រើប្រាស់ឧបករណ៍ផ្សេងផ្សេងដើម្បីរាងកាយរបស់យើងពោពេញទៅដោយភាពមាំមួនពោពេញទៅដោយកម្លាំងធម្មពលពោពេញទៅដោយសុខភាពល្អអញ្ចឹងយើងមិនអាចទៅតែម្ដងហើយយើងហាត់ហើយយើងមានសុខភាពល្អឬក៏យើងមានកម្លាំងកាយមាំមួនមិនមែនទេកម្មវិធីម្ដងបដាក៏ដូចគ្នាដែរសម្រាប់ខ្ញុំកម្មវិធីដែលល្អគឺម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតជាប្រចាំហើយល្អបំផុតគឺមួយសប្ដាហ៍ម្ដងឬក៏ពីរសប្ដាហ៍ម្ដងតែ model ដែលខ្ញុំកំពុងតែធ្វើនៅក្នុង Mastery 2.0 គឺមួយសប្ដាហ៍ម្ដង Success 2.0 គឺមួយសប្ដាហ៍ម្ដងហើយអត់រំខានដល់ការងាររបស់យើងទេដោយសារតែយើងធ្វើមិនឲ្យប៉ះពាល់ការងាររបស់យើងហើយអ្វីដែលសំខាន់កិច្ចការលំហាត់ដែលខ្ញុំផ្ដល់ជូនគឺជួយទៅដល់ការសម្រេចបាននៅភាពជោគជ័យនៅក្នុងការងាររបស់យើងបាទនោះហើយគឺជាចំណុចពិសេសដែលយើងកំពុងតែធ្វើអូខេបាទអរគុណច្រើនពេលនេះម៉ោងប្រមាណហើយម៉ោងជិត10បាទអូខេបាទអរគុណច្រើនសម្រាប់បងប្អូនយើងដែលកំពុងតែទស្សនាដោយសារនៅពេលនេះខ្ញុំធ្វើរយៈពេលអស់ពេល1ម៉ោងនិង20នាទីបាទអរគុណច្រើនបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនយើងនឹងទទួលបានទទួលនៅបទពិសោធន៍ចំណេះដឹងក៏ដូចជាកំណត់ថ្មីថ្មីចេញពីការបែងចែករបស់ខ្ញុំបាទហើយក៏សង្ឃឹមថាបងប្អូនយើងនឹងបន្តនៅក្នុងការតាមដានទស្សនាខ្សែវីដេអូរបស់ខ្ញុំនៅពេលក្រោយៗទៀតបាទហើយសម្រាប់បងប្អូនដែលចង់ដឹងពីកិច្ចការរបស់ខ្ញុំមួយចំនួនបាទសូមជួយរកមើលសៀវភៅរបស់ខ្ញុំនេះនៅលើ Amazon បាទបើទម្រង់2ទី1បងប្អូនយើងអាចទិញជា soft copy ក៏បានឬក៏បងប្អូនយើងអាចទិញជា hard copy ក៏បានបាទនៅលើ Amazon ហើយខ្ញុំកំពុងតែធ្វើការនិពន្ធសៀវភៅជាបន្តបន្ទាប់បាទអាចច្រើនក្បាលនៅពេលបច្ចុប្បន្នហើយនៅពេលអនាគតខ្ញុំក៏កំពុងតែរៀបចំធ្វើជា audio ជា video អីផ្សេងៗតែអ្វីដែលសំខាន់គឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលមិនទាន់បាន like page របស់ខ្ញុំបាទសូមជួយ like page ខ្ញុំដើម្បីទទួលឱកាសនៅក្នុងការសិក្សារៀនសូត្រដែលដូចថ្ងៃនេះសម្រាប់កម្មវិធីរបស់ខ្ញុំថ្ងៃនេះគឺជាកម្មវិធីមួយដែលមានសារៈប្រយោជន៍គឺជាកម្មវិធីមួយដែលមានគុណប្រយោជន៍សម្រាប់អស់លោកស្រីបងប្អូនយើងហើយខ្ញុំជឿជាក់ថាបងប្អូនយើងពិតជាទទួលបានអ្វីដែលថ្មីអញ្ចឹងនៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើនបាទជូនពរដល់អស់លោកស្រីបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនបាទគេងលក់ស្រួលសុបិនល្អហើយថ្ងៃស្អែកភ្ញាក់ឡើងពោពេញទៅដោយកម្លាំងធម៌ពលដើម្បីប្រកបការងារនៅថ្ងៃអង្គារបាទជាថ្ងៃទី2នៃសប្តាហ៍ដើម្បីសម្រេចបាននៅលទ្ធផលជាផ្លែផ្កាទទួលបានប្រាក់ចំណូលកើនឡើងទទួលបានសេចក្តីសុខសេចក្តីចម្រើនបាទជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនជួបនៅពុទ្ធពរទាំង4ប្រការហើយលើកទឹកចិត្តឲ្យបងប្អូនយើងបន្តនៅក្នុងការសិក្សារៀនសូត្របាទបន្តនៅក្នុងការអភិវឌ្ឍខ្លួនយើងឲ្យក្លាយទៅជា mastery ដោយសារប្រធានបទរបស់យើងនៅថ្ងៃនេះគឺ The Journey to Mastery បាទ Live your life as a mastery បាទអរគុណច្រើន